Okay, chúng tôi mà đón tie bom phong tên aknia mun yang chapadam rian prekampi. Let me before we start our new passage, let me review last week very quickly. Trong môn này dương cho đam mê riêng bận to tiên nơi ngàyนี้dương trong xung thua ca rùng lực bao phôn đó này ông pi mê riêng này dương ban đi chung với cái sắp đam môn sân. Last week we studied Mark 9 verses 14 through 29. Cái bị sắp đam môn dương riêng chung với kia nó không phải công pi mà có chung phụ phần 4 kho đập 4 đập kho 24. This was after Jesus came down the mountain. Hay sạch rương đi cậu bắt công pi mình đi phong đá đã đi dây ông pi ca ở bận to pi Giêsu trong ban riêng trong pi lợp nô mố. And Jesus met a father whose son was demon possessed. Hay Giêsu trong ban chụp chung môi nâng ở bông mình nè đã côn rồi bỏ bông mình nè nút cứ quạt trâu ban à rẽ chốn. But the disciples failed to cast the demon out of the boy. Hay số vẹt rồi Giêsu bộ kê bông ai đánh à rẽ ở tranh pi khmei mình nè nút ban tì. And so the father asked Jesus to help him. Đối với hai tờ ở bốc rồi bỏ ở bờ rong mình nè nút quạt ban xôm ao Giêsu không cả để chui bận đánh à rẽ đã miên đã trôi côn quạt tranh. And so Jesus helped the man and he cast the demon out of this boy. Đối với Giêsu trong cậu ban chui từ ở bờ rong nè nút để trong ban đánh à rẽ tranh pi bờ rong nè nút. And we learned at the end of the passage the reason why the disciples couldn't cast out the demon. Hay nói trong mình chọc này bọt công pi để dương riêng cho mùi kia nuôi dương riêng ha hay ở mùi hay đã ở sau vết of Giêsu bộ kê bụng ai đánh à rẽ tranh. It was because of their unbelief. Cứ để xa tập hiệp mình chưa có ca khoa sự đây chúng nưa được bọc bộ kế. Which led to a lack of prayer. Đã mua mấy bộ kê ban khoa ở nơi nông ca a thịt hàn. They depended on themselves and so they were not able to cast the demon. Bộ kê ban pông phải lơ ông nai cái đôi chơi cùng láng luôn anh nông ca để bận đai nhà đệ tranh pi brom để nút đôi chân hai tơ thuở bộ kê cùng ai đai nhà đệ tranh pi brom để nút. Now, our new passage for today is Mark chapter 9. We'll look at verses 30 through 37. Hay bọt công pi để dân riêng cho mùi kia nơi là nghề đi đá cứ nó không phải công pi mà có trong phụ phần 4 đá bên tay bị kho sam sấp đã kho sam sấp phần pi. And can someone please pray for us before we read and study this passage? Hay môn dân an của đôi chị riêng nó phải bận tu là nghề đi số miền bang po nam để ban smart chặt khung cả thì tháng. So there's two major parts to our passage today. Nó bọt công pi dân nó nghề đi phong đá dân khơi miền lòng pi trong nói sầm khăn thôm trong luôn pi. Okay, first we see Jesus, he predicts his death and resurrection in verses 30 to 32. Pi kho sam sấp đó kho sam sấp pi đã chơi trong nói ti môi cứ chỉ ca được Giêsu trong ban phơ ca tia dòng pi ca sập cốt hay ca ruột lang quanh nó bỏ trống. And then we see Jesus teach his disciples about true greatness in verses 33 to 37. Hay pi kho sam sấp bay đó kho sam sấp rầm pi cứ Giêsu trong ban bóng riêng đó sập vẹt bỏ trống ông pi ở nẹt thông trên kia đã bật bật cọt. Okay. Let's start with the first part of our passage, and we'll begin with verse 30. Chẳng cho dân ban chấp đàn cho mùi kia nâu này đồng bộ một phật này bọt công pi rồi bao nhiêu là nghề đi đây chấp đàn cho mùi nâng kho sam sấp. And Mark, he describes the travels of Jesus and the disciples. Hay nó không kho sam sấp ní phong đai lục ma có cọt ban bị po này ông pi ca phô đầm na rồi học Giêsu hay nâng sờ vẹt bọc bỏng. Now remember last week we saw Jesus heal the demon-possessed boy. Hay bong ôn chăm mà nát cáp bị sập đá môn dân ban riêng cho mùi kia ông pi nó pe là Giêsu trong ban bật đai nhà rẽ tranh pi bờ đông mình nè. We don't know where that story took place last week. Ở đằng ha ta rương được cả hai ca để ban ca lăng ní miền ở ti tăng nơi gần lại na nu tế. Maybe it was near the mountain where Jesus was transfigured. Và hai chuyện nó chất phnom đã Giêsu trong ban ở bồng pla bồng prai rúp ong rồi bỏ trống. But we don't know for sure. Còn ta giờ còn đang sờ ban nữa tế. But Mark tells us in verse 30 that they left that place, they departed from there, the place where he had cast the demon out of the boy. Còn ta ở nó tin ní lục ma cậu còn ban prap ha cá bộ cây tranh bị tin nụ trắng tranh bị tin nụ nó còn lại ní cứ chưa còn lại đã
ជាកន្លែងដែលព្រះយេស៊ូវទ្រង់បានបណ្ដេញអរិយចេញពីបុរសម្នាក់នោះ So they are traveling again, and where are they traveling to? ហើយព្រះយេស៊ូវហើយនឹងសាវករបស់ព្រះអង្គគឺកំពុងតែធ្វើដំណើរជាថ្មីម្ដងទៀតហើយអញ្ចឹងតើព្រះយេស៊ូវហើយនឹងសាវករបស់ព្រះអង្គបានធ្វើដំណើរទៅកន្លែងណាដែរ Okay. Well, verse 30 says they passed through Galilee. នៅក្នុងខ30យើងឃើញថាព្រះយេស៊ូវហើយនឹងសាវករបស់ព្រះអង្គក៏បានធ្វើដំណើរកាត់ស្រុកកាលីលេ And I hope Galilee sounds familiar to you. ហើយខ្ញុំសង្ឃឹមថាស្រុកកាលីលេនេះប្រហែលជាបងប្អូនទាំងអស់គ្នាបានស្គាល់រួចហើយ Because we have seen Galilee many times in the Gospel of ដោយសារ Mark. តែយើងនៅក្នុងការគម្ពីរដំណឹងល្អម៉ាកុសនេះយើងបានមើលឃើញអំពីស្រុកកាលីលេនេះជាច្រើនលើកច្រើនសារមកហើយ This is where Jesus spends most of his time and does most of his miracles. ហើយកាលីលេនេះគឺជាទីកន្លែងមួយដែលព្រះយេស៊ូវទ្រង់បានចំណាយពេលវេលារបស់ទ្រង់នៅទីនោះហើយក៏ដូចជាកន្លែងមួយដែលព្រះយេស៊ូវទ្រង់បានធ្វើពន្ធកិច្ចរបស់ទ្រង់ផងដែរ And just to remind you again, Galilee is it the south or the north in ចា៎អញ្ចឹងជា Israel? សេចក្តីរំលឹកដល់បងប្អូនទាំងអស់គ្នាជាថ្មីម្ដងទៀតតើស្រុកកាលីលេស្ថិតនៅភាគខាងជើងឬក៏ខាងត្បូងនៃប្រទេសអ៊ីស្រាអែល The north, ចា៎ that's គឺ right. ស្ថិតនៅខាងជើងអ៊ីស្រាអែល Okay. And Mark says they were passing through Galilee in verse 30. ហើយនៅក្នុងខ30លោកម៉ាកុសគាត់បាននិយាយថាព្រះយេស៊ូវហើយនឹងសាវករបស់ព្រះអង្គក៏បានធ្វើដំណើរកាត់ស្រុកកាលីលេទៅ So where was their destination? អញ្ចឹងតើកន្លែងណាដែលជាគោលដៅរបស់ព្រះយេស៊ូវហើយនឹងសាវករបស់ទ្រង់ I think there are two answers to that question. អញ្ចឹងខ្ញុំគិតថាប្រហែលជាមានចម្លើយពីរសម្រាប់សំណួរមួយនេះ The first destination is Capernaum. គោលដៅទី1នោះគឺជាក្រុងកាប៉ានឹម Right, we see that in verse 33. ដោយសារយើងអាចឃើញក្រុងកាប៉ានឹមនេះនៅក្នុងខ33 Right? Jesus arrives with his disciples in Capernaum. គឺព្រះយេស៊ូវហើយនឹងសាវករបស់ទ្រង់បានធ្វើដំណើរមកដល់កាប៉ានឹម Capernaum, if you remember, it's a town, it's a village in the region of Galilee. ហើយបើសិនជាបងប្អូនទាំងអស់គ្នាចាំគឺកាប៉ានឹមនេះគឺជាភូមិមួយដែលស្ថិតនៅក្នុងស្រុកកាលីលេនឹងឯង Right? It was located right on the Sea of Galilee, the northwest shore of the Sea of Galilee. គឺមានទីតាំងស្ថិតនៅខាងជើងភាគខាងលិចនៃសមុទ្រកាលីលេ Okay. And beginning in verse 33 until the end of chapter 9, Jesus will spend time in Capernaum. ហើយចាប់ព្រះយេស៊ូវទ្រង់នឹងចំណាយពេលនៅកាប៉ានឹមនេះតាំងពីដើមខ33រហូតដល់ចុងបញ្ចប់នៃជំពូក9នេះ Okay. But we know Capernaum is only Jesus' first destination. ហើយយើងដឹងថាគោលដៅទី1របស់ព្រះយេស៊ូវដែលទ្រង់ចង់យាងទៅនោះគឺជាកាប៉ានឹមនេះឯង Okay. But it's not Jesus' final or ultimate destination. ប៉ុន្តែកាប៉ានឹមនេះមិនមែនជាគោលដៅចុងក្រោយដែលព្រះយេស៊ូវទ្រង់នឹងត្រូវយាងទៅនោះទេ Where is Jesus' final destination? Where is he traveling to? តើទីកន្លែងណាដែលជាគោលដៅចុងក្រោយរបស់ព្រះយេស៊ូវតើព្រះយេស៊ូវទ្រង់កំពុងតែធ្វើដំណើរឆ្ពោះទៅកាន់កន្លែងណា Does anyone know? យើងបងប្អូនណាដឹងអត់ព្រះអង្គនឹងត្រូវសគត់នៅណានោះ Jesus, he's going to Jerusalem. គឺព្រះយេស៊ូវទ្រង់កំពុងតែធ្វើដំណើរទៅទីក្រុងយេរូសាឡិមដែលជាគោលដៅចុងក្រោយរបស់ទ្រង់ All right, okay. So that is where they're passing through Galilee and Capernaum in order to go to Jerusalem. ដើម្បីឲ្យទ្រង់បានយាងទៅដល់ក្រុងយេរូសាឡិមនោះគឺទ្រង់ត្រូវតែឆ្លងកាត់ស្រុកកាលីលេហើយនិងកាប៉ានឹមសិន Okay, Jerusalem is in the south, okay, in the region of Judea. ហើយទីក្រុងយេរូសាឡិមនេះគឺស្ថិតនៅភាគខាងត្បូងនៃយូដា And so Jesus and his disciples, they are slowly moving closer and closer to Jerusalem. ដូច្នេះហើយទៅព្រះយេស៊ូវហើយនិងសាវករបស់ព្រះអង្គកំពុងតែធ្វើដំណើរជារឿយទៅកាន់តែគៀកដល់ក្រុងយេរូសាឡិម And the first stop is Capernaum, but that's not the final stop. ហើយកន្លែងដែលព្រះយេស៊ូវហើយនិងសាវករបស់ព្រះអង្គឈប់ជាលើកដំបូងនោះគឺនៅឯក្រុងកាប៉ានឹមប៉ុន្តែមិនមែនជាទីកន្លែងដែលចុងក្រោយដែលទ្រង់ត្រូវឈប់នោះទេ Later in chapter 10, they will continue to travel closer to Jerusalem. ហើយក្រោយមកទៀតនៅក្នុងជំពូក10យើងឃើញថាព្រះយេស៊ូវហើយនិងសាវករបស់ព្រះអង្គគឺកំពុងតែធ្វើដំណើរទៅកាន់ឯទីក្រុងយេរូសាឡិម Now remember, they don't have tuk-tuks or motos. They're walking on their feet, so it takes a long time to travel. អញ្
ចឹងនៅសម័យនោះគឺថាអត់មានម៉ូតូឬក៏មានឡានមានតុកតុកអីដើម្បីឬក៏ Grab អីដើម្បីជិះទៅទេគឺព្រះយេស៊ូវហើយនឹងសាវករបស់ព្រះអង្គគឺត្រូវតែធ្វើដំណើរដោយថ្មើរជើង Okay, so they will not arrive until chapter 11 គឺ in Jerusalem. រហូតតដល់ជំពូក Chapter 11. ជំពូក11ទៅព្រះយេស៊ូវហើយនឹងសាវករបស់ព្រះអង្គបានធ្វើដំណើរមកដល់ក្រុងយេរូសាឡិម Okay. But here in verse 30, we are seeing the beginning of their travels towards Jerusalem. ហើយនៅទីនេះគឺនៅដើមខ30គឺជាការចាប់ផ្ដើមនៃការធ្វើដំណើរទៅទីក្រុងយេរូសាឡិមរបស់ព្រះយេស៊ូវហើយនិងសាវករបស់ព្រះអង្គ Now, I want you to also notice in verse 30 the secrecy or the solitude of these travels. អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបានសម្គាល់មើលពីឯកជនភាពក៏ដូចជាភាពសម្ងាត់នៃការធ្វើដំណើរនេះនៅក្នុងខ30 Right? At the end of verse 30, Mark says Jesus, he didn't want anyone to know it. ហើយនៅចុងខ30លោកម៉ាកុសបានat the end of the Verse 30. He didn't want anyone to know it. នៅក្នុងចុងខ30គឺព្រះយេស៊ូវទ្រង់អត់ចង់ឲ្យនរណាគេដឹងសោះពីការដែលទ្រង់ទៅធ្វើដំណើរទៅនេះ Okay. Now remember, Jesus, he was very popular within Galilee. Everybody knew him. ហើយបងប្អូនចាំអត់ថាព្រះយេស៊ូវទ្រង់មានគេឈ្មោះល្បីល្បាញមែនទែននៅក្នុងស្រុកកាលីលេនិងមនុស្សជាច្រើនគឺគេភាគច្រើនស្គាល់ព្រះអង្គ When Jesus was in Galilee, large crowds of people would always come to him. នៅពេលដែលព្រះយេស៊ូវទ្រង់នៅឯស្រុកកាលីលេគឺតែងតែមានវងមនុស្សជាច្រើនគេមកតាមព្រះអង្គ To see his miracles and hear his teaching. ដើម្បីឲ្យពួកគេឃើញអំពីការអស្ចារ្យដែលព្រះអង្គធ្វើក៏ដូចជាស្ដាប់ឮនៅសេចក្តីបង្រៀនរបស់ព្រះអង្គដែរ But in verse 30, Jesus doesn't want that to happen. ប៉ុន្តែនៅក្នុងខ30នេះព្រះយេស៊ូវទ្រង់អត់ចង់ឲ្យហេតុការណ៍បែបដូចនោះបានកើតឡើងនោះទេ He doesn't want the crowds to come to him. ព្រះអង្គអត់ចង់ឲ្យមានវងមនុស្សមករកទ្រង់នោះទេ Right? He wanted to escape from the pressure and the recognition of the crowds. ព្រះអង្គទ្រង់ចង់គេចអំពីសម្ពាធក៏ដូចជាការស្គាល់ពីសំណាក់បណ្ដាជនក៏ដូចជាវងមនុស្សទាំងអស់នោះ Why? ហេតុអីទៅ Because Jesus, he wants some quiet time with his disciples. ដោយសារតែព្រះយេស៊ូវទ្រង់ចង់មានពេលដ៏ស្ងៀមស្ងាត់ជាមួយនឹងសាវករបស់ទ្រង់ So that he can teach them and train them. ដើម្បីឲ្យទ្រង់អាចបង្រៀនក៏ដូចជាវឹកហាត់ឬក៏ដូចជាបង្វឹកដល់សាវករបស់ទ្រង់ Because remember, they are going to Jerusalem, and what will happen to Jesus in Jerusalem? ហើយបងប្អូនចាំអត់ថាគឺព្រះយេស៊ូវហើយនឹងសាវករបស់ទ្រង់កំពុងតែធ្វើដំណើរទៅឯទីក្រុងយេរូសាឡិមហើយនៅទីក្រុងយេរូសាឡិមនោះផងដែរតើនឹងមានរឿងអីកើតឡើង This is where Jesus will suffer and die. ទីក្រុងយេរូសាឡិមនេះគឺជាទីកន្លែងមួយដែលព្រះយេស៊ូវទ្រង់នឹងត្រូវរងទុក្ខហើយនឹងសគត់ Okay? And so Jesus is thinking about what will happen to him in Jerusalem. គឺព្រះយេស៊ូវទ្រង់កំពុងតែគិតអំពីអ្វីដែលនឹងកើតឡើងចំពោះទ្រង់នៅឯទីក្រុងយេរូសាឡិម And how he can prepare his disciples for ministry after he is gone. ហើយនឹងរបៀបដែលទ្រង់នឹងបង្រៀនក៏ដូចជាប្រុងប្រៀបខ្លួនសម្រាប់សាវករបស់ទ្រង់នៅពេលដែលទ្រង់បានចាក់ចេញទៅ So Jesus' priority is to focus not on the crowds, but his 12 disciples. ដូច្នេះគោលបំណងចម្បងឬក៏ជាអត្ថភាពចម្បងរបស់ព្រះយេស៊ូវនៅទីនេះគឺទ្រង់ផ្ដល់នូវអត្ថភាពចម្បងទៅដល់សាវករបស់ទ្រង់មិនមែនទៅកាន់វងមនុស្សឬក៏បណ្ដាជននោះទេ And so in verse 31, Jesus, he begins teaching his disciples as they are traveling. ហើយនៅក្នុងខ31កំឡុងពេលដែលព្រះយេស៊ូវហើយនឹងសាវករបស់ព្រះអង្គធ្វើដំណើរគឺព្រះអង្គបានចាប់ផ្ដើមបង្រៀនទៅកាន់ពួកគេ Okay. Now, what does Jesus teach his disciples តើ about? ព្រះយេស៊ូវទ្រង់បង្រៀនដល់សាវករបស់ព្រះអង្គអំពីអីដែរ Well, we see the content or the substance of this teaching in verse 31. អញ្ចឹងយើងអាចឃើញអំពីមេត្តាក៏ដូចជាខ្លឹមសារនៃសេចក្តីបង្រៀនរបស់ព្រះយេស៊ូវនៅក្នុងខ31 Jesus says, the Son of Man is being betrayed into the hands of men, and they will kill him. And after he is killed, he will rise the third day. ព្រះយេស៊ូវទ្រង់មានបន្ទូលថាកូនមនុស្សត្រូវបញ្ជូនទៅក្នុងកណ្ដាប់ដៃនៃមនុស្សលោកគេនឹងសម្លាប់លោករួចដល់3ថ្ងៃក្រោយដែលគេសម្លាប់នោះលោកនឹងរស់ឡើងវិញ So first, Jesus, he teaches about his betrayal. អញ្ចឹងជាដំបូងបំផុតគឺព្រះយេស៊ូវទ្រង់បង្រៀនអំពីការដែលទ្រង់ត្រូវបានគេបញ្ជូនទៅ Okay. The Son of Man is being betrayed into the hands of men. គឺកូនមនុស្សនឹងត្រូវគេបញ្ជូនទៅក្នុងកណ្ដាប់ដៃនៃមនុស្សលោក Now, when we think about the betrayal of Jesus, អញ្ចឹងនៅពេលដែលយើងគិតអំពីការដែលព្រះយេស៊ូវបានត្រូវគេបញ្ជូនទៅ who do we usually
think about. ឬតើយើងតែងតែគិតទៅដល់នរណាគេដែលជាអ្នកដែលក្បត់ព្រះអង្គ Okay, usually Judas, right? ចាគឺយើងតែងតែគិតទៅដល់យូដាស Because Judas is the man who betrayed Jesus for 30 pieces of silver. ដោយសារតែយូដាសគឺជាមនុស្សម្នាក់ដែលបានក្បត់ព្រះយេស៊ូវសម្រាប់ប្រាក់ចំនួន40ដុំ Okay, and that is true, but I don't think this verse is only pointing us to Judas. ខ្ញុំគិតថាការនេះគឺជាការមួយដែលត្រឹមត្រូវប៉ុន្តែខនេះមិនត្រឹមតែចង្អុលបង្ហាញទៅកាន់លោកយូដាសតែម្នាក់នោះទេ We need to remember Jesus was also delivered or handed over by God himself. យើងត្រូវចាំថាព្រះយេស៊ូវទ្រង់ក៏ត្រូវព្រះជាម្ចាស់អង្គទ្រង់ផងដែរដោយព្រះហស្ថរបស់ព្រះអង្គផងដែរគឺព្រះអង្គបានបញ្ជូនព្រះយេស៊ូវទៅដែរ Okay, what is going to happen to Jesus? It's part of God's sovereign អ plan. ញ្ចឹងអ្វីដែលកើតឡើងចំពោះព្រះយេស៊ូវគឺជាការមួយដែលស្ថិតនៅក្នុងផ្នែកនៃគម្រោងផែនការដ៏ប្រកបដោយអធិបតេយ្យភាពរបស់ព្រះជាម្ចាស់ Okay, look with me at Acts chapter 2. អញ្ចឹងសូមបងប្អូនទាំងអស់គ្នាបានបើកទៅកាន់ព្រះគម្ពីរកិច្ចការចំពុក Verses 22 and 23. 2 ពីខ22ដល់ខ Okay, and somebody please read that. 23ហើយបើសិនជាមានបងប្អូនណាឃើញហើយសូមបងប្អូនបានធ្វើការអានបទគម្ពីរនេះចាប់ព្រះគម្ពីរកិច្ចការចំពុក20ចំពុក2ខ22ដល់ខ23 So notice in verse 23, Jesus, he's delivered by the determined purpose and the foreknowledge of God. អញ្ចឹងចូលបងប្អូនទាំងអស់គ្នាបានកត់សម្គាល់នៅក្នុងខ23នេះដែលព្រះយេស៊ូវទ្រង់ត្រូវគេបញ្ជូនទៅគឺតាមការសម្រេចនិងបបបញ្ញត្តិនៃព្រះ So Jesus' betrayal, this is part of God's អញ្ purpose. ចឹងការដែលព្រះយេស៊ូវត្រូវគេបានបញ្ជូនទៅក្នុងកណ្ដាប់ដៃនៃមនុស្សលោកនោះគឺស្ថិតនៅក្នុងផ្នែកមួយនៃផែនការឬក៏គម្រោងផែនការរបស់ព្រះជាម្ចាស់ It's not an accident. វាមិនមែនជារឿងមួយដែលកើតឡើងដោយចៃដន្យនោះទេ It was something that God planned according to God's perfect wisdom. គឺជាអ្វីមួយដែលព្រះជាម្ចាស់ទ្រង់បានតាំងឡើងក៏ដូចជាទ្រង់មានគម្រោងផែនការរួចមកហើយស្របទៅតាមបំណងព្រះハរតីក៏ដូចជាព្រះប្រាជ្ញាញាណដ៏ឥតខ្ចោះរបស់ព្រះអង្គ Because it was God's plan for Jesus to die on the cross in order to atone for our ដោយ sins. សារតែការដែលព្រះយេស៊ូវទ្រង់ត្រូវសគត់នៅលើឈើឆ្កាងនេះគឺជាផែនការរបស់ព្រះជាម្ចាស់ដើម្បីឲ្យទ្រង់អាចធួនការសគត់របស់ទ្រង់នេះបានធួនជាមួយនឹងអំពើបាបរបស់យើងរាល់គ្នា So when we think about Jesus' betrayal and his death, អញ្ចឹងនៅពេលដែលយើងគិតអំពីការដែលព្រះយេស៊ូវទ្រង់បានបញ្ជូនទៅក៏ដូចជាការសគត់របស់ព្រះអង្គ we should think about Judas and the other men who killed Jesus. យើងគួរតែគិតអំពីយូដាសក៏ដូចជាអ្នកផ្សេងទៀតដែលបានសម្លាប់ព្រះយេស៊ូវ But I want you to remember that everything that happens is part of God's purpose and will. ប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចាំថាគ្រប់បែបយ៉ាងដែលកើតឡើងនោះគឺសុទ្ធតែជាគម្រោងផែនការក៏ដូចជាព្រះハរតីសម្រេចរបស់ព្រះជាម្ចាស់នោះ So first Jesus talks about his betrayal, and then secondly Jesus teaches about his death. អញ្ចឹងទី1គឺព្រះយេស៊ូវទ្រង់បានបង្រៀនអំពីការដែលទ្រង់នឹងត្រូវគេបញ្ជូនទៅក្នុងកណ្ដាប់ដៃនៃមនុស្សលោកហើយបន្តមកទៀតគឺទ្រង់បានបង្រៀនដល់សាវករបស់ទ្រង់អំពីការដែលទ្រង់នឹងត្រូវសគត់ It says they will kill him. ហើយ Verse 31 says they will kill him. ចានៅក្នុងខ31គេនឹងសម្លាប់ទ្រង់ So Jesus will be betrayed into the hands of men, and then those men will kill Jesus. ចាព្រះយេស៊ូវនឹងត្រូវគេបញ្ជូនទៅក្នុងកណ្ដាប់ដៃនៃមនុស្សលោកហើយមនុស្សទាំងអស់នោះនឹងសម្លាប់ព្រះយេស៊ូវ And Mark does not give us many details here, but we know Jesus will be crucified on the អញ្ cross. ចឹងលោកម៉ាកូក៏អត់បានប្រាប់យើងអំពីសេចក្តីលម្អិតតាក់ទងជាមួយនឹងការសគត់របស់ព្រះយេស៊ូវនៅទីនោះទេប៉ុន្តែអីដែលយើងដឹងគឺព្រះយេស៊ូវទ្រង់នឹងត្រូវសគត់ដោយគេនឹងឆ្កាងព្រះអង្គ Okay. And then third, Jesus teaches about his resurrection. ហើយចំណុចទី3គឺព្រះយេស៊ូវបង្រៀនពួកគេអំពីការរស់ឡើងវិញរបស់ទ្រង់ After he is killed, it says in verse 31, after he is killed, he will rise the third day. អញ្ចឹងនៅក្នុងចុងខ31បន្ទាប់ពីព្រះយេស៊ូវទ្រង់ត្រូវគេសម្លាប់ហើយនោះព្រះអង្គទ្រង់នឹងរស់ឡើងវិញនៅថ្ងៃទី3 So Jesus' death is not the end, it leads to his resurrection. អញ្ចឹងការដែលព្រះយេស៊ូវទ្រង់សគត់នោះមិនទាន់ជាទីបញ្ចប់នៅឡើយទេការទាំងអស់នោះនាំទៅដល់ការទ្រង់មានបញ្ជូនរស់ឡើងវិញ Okay. Now verse 31, this verse maybe sounds familiar to you.
នៅក្នុងខ31នេះប្រហែលជាបងប្អូនទាំងអស់គ្នាស្ដាប់ទៅប្រហែលជាធ្លាប់ដឹងឬក៏ធ្លាប់ឮពីមុនមក And that's because this is the second time Jesus has talked about these things. ដោយសារតែនេះគឺជាលើកទី2ហើយដែលព្រះយេស៊ូវទ្រង់បានមានព្រះបន្ទូលអំពីការទាំងអស់នេះ Okay, go back to Mark chapter 8 verse 31. អញ្ចឹងចូលបងប្អូនទាំងអស់គ្នាបើកទៅកាន់ព្រះគម្ពីរម៉ាកុសជំពូក8ខ31 Okay. Verse 31, Jesus taught his disciples នៅក្នុងខ31នេះគឺព្រះយេស៊ូវទ្រង់បានបង្រៀនទៅកាន់សាវករបស់ព្រះអង្គ Okay. It says, He began to teach them the Son of Man must suffer many things and be rejected by the elders and chief priests and scribes and be killed and after 3 days rise again. រួចទ្រង់ចាប់តាំងបង្រៀនគេថាកូនមនុស្សត្រូវរងទុក្ខជាច្រើនហើយត្រូវពួកចាស់ទុំពួកសង្ឃរាជនិងពួកអាចារ្យបោះបង់ចោលហើយសម្លាប់លោករួច3ថ្ងៃក្រោយដែលលោកស្លាប់ទៅនោះលោកនឹងរស់ឡើងវិញ Okay, so Mark 8 verse 31 and Mark 9 verse 31 are very similar. នៅព្រះគម្ពីរម៉ាកុសជំពូក8ខ31និងជំពូក9ខ31នេះគឺមានភាពស្រដៀងគ្នាខ្លាំងមែនទែន In both verses, Jesus teaches the disciples about his death and his resurrection. ដោយសារតែនៅខទាំងពីរនេះគឺព្រះយេស៊ូវទ្រង់បានបង្រៀនសាវករបស់ទ្រង់អំពីការដែលទ្រង់នឹងត្រូវសគត់ហើយនឹងការដែលទ្រង់នឹងរស់ឡើងវិញ Okay. And next chapter, chapter 10, Jesus will teach the disciples one more time about his death and resurrection. ហើយជំពូកបន្តដែលជាជំពូកទី10នេះផងដែរគឺព្រះយេស៊ូវទ្រង់នឹងបង្រៀនដល់សាវករបស់ទ្រង់ម្ដងទៀតអំពីការដែលទ្រង់នឹងត្រូវសគត់ហើយនឹងរស់ឡើងវិញ Why does Jesus need to repeat this teaching over and over again? ហើយអីបានជាព្រះយេស៊ូវទ្រង់ត្រូវបង្រៀនសេចក្តីបង្រៀននេះឲ្យម្ដងហើយម្ដងទៀតយ៉ាងដូចនេះ Because it is very important. ដោយសារតែការទាំងអស់នេះគឺជារឿងមួយដ៏សំខាន់ This is the reason why Jesus came to this earth. ដោយសារតែនេះគឺជាមូលហេតុដែលធ្វើឲ្យព្រះយេស៊ូវទ្រង់យាងមកផែនដីនេះ Right? Jesus didn't just come to the earth to do a lot of miracles. ព្រះយេស៊ូវទ្រង់មិនគ្រាន់តែយាងមកផែនដីនេះដើម្បីធ្វើការអស្ចារ្យជាច្រើននោះទេ He didn't come to the earth just to preach a lot of sermons. ទ្រង់មិនមែនមកផែនដីនេះដើម្បីគ្រាន់តែនឹងបង្រៀននៅសេចក្តីបង្រៀនក៏ដូចជាបទគម្ពីរយ៉ាងច្រើននោះទេ Jesus came to this earth in order to save sinners. ព្រះយេស៊ូវទ្រង់យាងមកផែនដីនេះគឺដើម្បីនឹងសង្គ្រោះដល់អស់អ្នកដែលមានបាប And Jesus, he accomplishes the salvation of sinners through his death on the cross. ហើយព្រះអង្គបានបំពេញសម្រាប់សេចក្តីសង្គ្រោះរបស់ព្រះអង្គសម្រាប់មនុស្សមានបាបតាមរយៈការសគត់នៅលើឈើឆ្កាង That is how Jesus atones for our sins. នេះគឺជារបៀបដែលព្រះយេស៊ូវទ្រង់បានធួននឹងអំពើបាបរបស់យើងរាល់គ្នា And then his resurrection from the grave as well. ហើយក៏ដូចជាការដែលទ្រង់មានប្រជញ្ញរស់ឡើងវិញផងដែរ And so that is why Jesus focuses on these things over and over again. ហេតុនេះហើយទើបព្រះយេស៊ូវទ្រង់បានបង្រៀនក៏ដូចជាសង្កត់ធ្ងន់ទៅលើសេចក្តីបង្រៀនមួយនេះម្ដងហើយម្ដងទៀត He wants his disciples to understand how central, how important his death and his resurrection are. ព្រះយេស៊ូវទ្រង់ចង់ឲ្យសាវករបស់ព្រះអង្គបានយល់អំពីភាពសំខាន់នៃការសគត់ហើយនឹងការរស់ឡើងវិញរបស់ទ្រង់ Now in verse 32 we see the response of the disciples to Jesus' teaching. ហើយនៅក្នុងខ32យើងឃើញអំពីការឆ្លើយតបរបស់សាវករបស់ព្រះយេស៊ូវចំពោះការបង្រៀនរបស់ទ្រង់ How did the disciples respond? តើសាវករបស់ព្រះយេស៊ូវពួកគេឆ្លើយតបចំពោះសេចក្តីបង្រៀននេះយ៉ាងដូចម្តេច I think we can divide the response of the disciples into 3 parts. អញ្ចឹងខ្ញុំគិតថាយើងអាចបែងចែកការឆ្លើយតបរបស់សាវកចំនួន3ផ្នែក First, the first part, the disciples, they were sad. ផ្នែកទី1គឺថាសាវករបស់ព្រះយេស៊ូវពួកគេមានសេចក្តីទុក្ខព្រួយឬក៏ក្រៀមក្រំយ៉ាងខ្លាំង Okay, and we learn this in the Gospel of Matthew, chapter 17. ហើយយើងអាចមើលឃើញការទាំងអស់នេះបាននៅក្នុងព្រះគម្ពីរម៉ាថាយជំពូក17 Okay, so look at, turn to Matthew 17, verses 22 and 23. សូមបងប្អូនទាំងអស់គ្នាបានបើកទៅកាន់ព្រះគម្ពីរម៉ាថាយជំពូក17ខ22ដល់ខ23 And someone please read those verses for ហើយបើ us. សិនជាមានបងប្អូនណាបានឃើញហើយសូមបងប្អូនបានអាន Matthew 17, 22 and 23. ចាម្ដងទៀតព្រះគម្ពីរម៉ាថាយជំពូក17ខ22ដល់ខ23
Okay, so notice, right? Verse 23, Matthew says the disciples were sad, very sorrowful. ចានៅក្នុងខ23អញ្ចឹងយើងក៏សម្គាល់ឃើញថាលោកម៉ាថាយគាត់បាននិយាយថាសូវៈរបស់ព្រះយេស៊ូវពួកគេមានសេចក្តីព្រួយជាខ្លាំង Okay. So when they heard about what would happen to Jesus, they were sad. នៅពេលដែលពួកគេបានឮអំពីអ្វីដែលនឹងកើតឡើងចំពោះព្រះយេស៊ូវគឺពួកគេមានសេចក្តីព្រួយជាខ្លាំង Probably because they love Jesus. ប្រហែលជាដោយសារតែពួកគេស្រឡាញ់ព្រះយេស៊ូវ Right? And they don't want Jesus to be taken away from them. They don't want to see Jesus die. ពួកគេអត់ចង់ឲ្យនរណាម្នាក់យកព្រះយេស៊ូវចេញពីគេហើយពួកគេអត់ចង់ឃើញព្រះយេស៊ូវសុគត They want Jesus to stay with them. ពួកគេចង់ឲ្យព្រះយេស៊ូវគង់នៅជាមួយនឹងពួកគេ Okay, but Jesus says, I'm gonna suffer and die. ប៉ុន្តែព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាទ្រង់នឹងត្រូវរងទុក្ខហើយសុគត Okay, so they were sad. ដូច្នេះហើយទើបធ្វើឲ្យពួកគេមានអារម្មណ៍ក្រៀមក្រំក៏ដូចជាមានសេចក្តីទុក្ខព្រួយ Second, we see the disciples, they were confused. ហើយទី2នោះយើងឃើញថាពួកសាវកពួកគេមានសេចក្តីរបៀបថាពួកគេច្បោកច្បល់ឬក៏មានសេចក្តីងឿងឆ្ងល់ Okay. This is Mark 9 verse 32. Mark says, they did not understand this saying. គឺដោយសារនៅក្នុងម៉ាកុសចំពុក9ខ32គឺថាពួកគេអត់បានយល់អំពីសេចក្តីទាំងអស់នោះទេ Now, it seems to me the teaching is pretty clear. ចាអញ្ចឹងយើងគាត់សម្រាប់ខ្ញុំគិតថាសេចក្តីបង្រៀនរបស់ព្រះយេស៊ូវគឺជាសេចក្តីបង្រៀនមួយដែលច្បាស់ខ្លាំងមែនទែន Why are they confused? ហេតុអីបានជាពួកគេនៅតែអត់យល់ដូច្នេះ Okay. They are probably confused because what Jesus is teaching them is different than their expectations. ពួកគេនៅតែអត់តន់យល់អំពីសេចក្តីទាំងអស់នេះដោយសារតែសេចក្តីដែលព្រះយេស៊ូវបង្រៀនគឺអត់ដូចអ្វីដែលពួកគេរំពឹងទុកនោះទេ Okay. Notice in verse 31, Jesus calls himself the Son of Man. អញ្ចឹងចូលឲ្យយើងសង្កល់មើលនៅក្នុងខ31ព្រះយេស៊ូវទ្រង់បានហៅអង្គទ្រង់ថាកូនមនុស្ស Now, if you read the Old Testament talks about the Son of Man. បើសិនជាបងប្អូនទាំងអស់គ្នាអាននៅក្នុងព្រះគម្ពីរសញ្ញាចាស់នៅក្នុងព្រះគម្ពីរសញ្ញាចាស់បានកត់ត្រាទុកអំពីកូនមនុស្ស Okay, for example, Daniel chapter 7 talks about the Son of Man. ឧទាហរណ៍ដូចជានៅក្នុងព្រះគម្ពីរដានីយ៉ែលចំពោះ7ជាដើមដែលនិយាយអំពីកូនមនុស្ស Okay, and what happens to the Son of Man in Daniel chapter 7? ហើយនៅក្នុងព្រះគម្ពីរដានីយ៉ែលចំពោះ7នេះផងដែរតើមានរឿងអីកើតឡើងចំពោះកូនមនុស្ស Okay. Maybe let's look there. Daniel chapter 7 verses 13 and 14. Can someone read Daniel 7 verses 13 and 14? ចាគឺនៅក្នុងព្រះគម្ពីរដានីយ៉ែលចំពោះ7ខ13ដល់ខ14សូមបងប្អូនណាម្នាក់បានអានបើសិនជាបងប្អូនបានបើកឃើញហើយ So in Daniel 7, the Son of Man, he receives glory and authority and power, right? នៅក្នុងព្រះគម្ពីរដានីយ៉ែលចំពោះ7នេះផងដែរយើងឃើញថាកូនមនុស្សទ្រង់បានទទួលនៅសេរីរុងរឿងក៏ដូចជាព្រះចេស្តាហើយនឹងអំណាច And so when the disciples heard Son of Man, that is probably what they thought about Daniel chapter 7. ចឹងនៅពេលដែលសាវករបស់ព្រះយេស៊ូវពួកគេបានលើអំពីកូនមនុស្សនេះប្រហែលជាពួកគេគិតទៅដល់ព្រះគម្ពីរដានីយ៉ែលចំពោះ7នេះហើយ If Jesus is the Son of Man, that means he will receive power and authority and glory. បើសិនជាព្រះយេស៊ូវគឺជាកូនមនុស្សពិតមែននោះទ្រង់ពិតជាទទួលបាននៅសេរីរុងរឿងក៏ដូចជាអំណាចហើយនឹងព្រះចេស្តា But what does Jesus say? ប៉ុន្តែតើនៅទីនេះព្រះយេស៊ូវទ្រង់មានព្រះបន្ទូលយ៉ាងដូចម្តេច He says the Son of Man will be betrayed. គឺព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាកូនមនុស្សនឹងត្រូវគេបញ្ជូនទៅ The Son of Man will suffer and die. កូនមនុស្សនឹងត្រូវរងទុក្ខហើយសុគត And so the disciples are confused. ដូច្នេះហើយទើបធ្វើឲ្យសាវករបស់ព្រះយេស៊ូវពួកគេអត់បានយល់អំពីសេចក្តីទាំងអស់នេះ Because they thought the Son of Man was a man of glory and power. ដោយសារតែពួកគេគិតថាកូនមនុស្សគឺជា
គឺជាម្នាក់ដែលប្រកបទៅដោយសេរីរុងរឿងហើយនឹងអំណាចជាស្ដេច But Jesus is talking about suffering and death. ប៉ុន្តែព្រះយេស៊ូវទ្រង់កំពុងតែមានព្រះបន្ទូលអំពីការរងទុក្ខហើយនឹងការស្គត់របស់ព្រះអង្គ And so they don't understand how all these things fit together. ដូច្នេះហើយទើបធ្វើឲ្យពួកគេអត់យល់អំពីការទាំងអស់នេះដែលថាការទាំងអស់នេះនឹងស៊ីសង្វាក់គ្នាយ៉ាងដូចម្ដេច They don't understand that it is through Jesus' death and resurrection that he will receive glory and honor and power. ពួកគេអត់យល់ថាតាមរយៈការសង្កត់របស់ព្រះយេស៊ូវទៅធ្វើឲ្យព្រះយេស៊ូវទ្រង់ទទួលបានអំណាចប្រជាស្ដារសេរីរុងរឿងហើយនឹងព្រះកិត្តិយសនោះទេ So the second thing is they're confused. ចំណុចទី2នោះគឺថាពួកគេអត់យល់ពួកគេមានភាពច្របូកច្របល់ Okay? And then thirdly, we see the disciples, they're also afraid. ហើយចំណុចទី3យើងមើលឃើញថាសាវករបស់ព្រះយេស៊ូវពួកគេមានសេចក្តីភ័យខ្លាច Okay? In verse 32, Mark says they were afraid to ask him. នៅក្នុងខ32លោកម៉ាកុសបាននិយាយថាពួកគេខ្លាចមិនហ៊ានទូលសួរទ្រង់ផង Okay. Now, usually the disciples are not afraid to ask questions. ជាទូទៅយើងឃើញថាសាវករបស់ព្រះយេស៊ូវពួកគេមិនខ្លាចនៅក្នុងការដែលសួរសំណួរទៅកាន់ព្រះយេស៊ូវនោះទេ Right? They asked Jesus many questions in the Gospel of Mark. នៅក្នុងការគម្ពីរដំណឹងល្អម៉ាកុសនេះយើងមើលឃើញថាសាវករបស់ព្រះយេស៊ូវពួកគេបានសួរសំណួរជាច្រើនទៅកាន់ព្រះយេស៊ូវ Right? Even last week, remember the disciples, they asked Jesus a question. សូម្បីតែសប្តាហ៍មុនបងប្អូនមានចាំអត់ថាសាវករបស់ព្រះយេស៊ូវបានសួរព្រះយេស៊ូវដែរ Why couldn't we cast out the demon, Jesus? ពួកគេសួរព្រះយេស៊ូវថាព្រះយេស៊ូវអើយហេតុអីបានជាពួកយើងពុំអាចបណ្ដេញអារក្សនេះចេញយ៉ាងដូចនេះ So they asked lots of questions. Why are they afraid to ask Jesus in verse 32? អញ្ចឹងជាទូទៅពួកគេសួរសំណួរច្រើនមែនទែនទៅកាន់ព្រះយេស៊ូវហេតុអីបានជានៅក្នុងខ32នេះពួកគេភ័យខ្លាចនៅក្នុងការដែលសួរព្រះយេស៊ូវទៅវិញ I think maybe they were afraid that Jesus would rebuke them because of their lack of understanding. ខ្ញុំគិតថាប្រហែលជាពួកគេខ្លាចព្រះយេស៊ូវទ្រង់ស្ដីបន្ទោសដល់ពួកគេដោយសារតែភាពមិនយល់ដឹងរបស់ពួកគេ Remember, they are the closest friends of Jesus. ហើយបងប្អូនចាំអត់ថាសាវករបស់ព្រះយេស៊ូវពួកគេគឺជាមិត្តដ៏ជិតស្និទ្ធបំផុតរបស់ព្រះយេស៊ូវ They should know what Jesus' mission is. ពួកគេគួរតែដឹងថាតើអ្វីទៅគឺជាពន្ធកិច្ចរបស់ព្រះអង្គ Because they are his disciples. ដោយសារតែពួកគេគឺជាសាវករបស់ព្រះអង្គ Okay? But they don't understand what Jesus is saying. ប៉ុន្តែនៅទីនេះពួកគេអត់យល់អំពីអ្វីដែលព្រះយេស៊ូវទ្រង់កំពុងតែមានព្រះបន្ទូលនោះទេ And if they ask Jesus, well, maybe Jesus is going to rebuke them just like he rebuked Peter in chapter 8. អញ្ចឹងបើសិនជាពួកគេសួរទៅកាន់ព្រះយេស៊ូវប្រហែលព្រះយេស៊ូវទ្រង់នឹងស្ដីបន្ទោសទៅកាន់ពួកគេដោយដែលទ្រង់បានស្ដីបន្ទោសលោកពេត្រុសនៅក្នុងជំពូក8អញ្ចឹង And they don't want Jesus to be upset with them. ហើយដូច្នេះហើយទៅពួកគេអត់ចង់ឲ្យព្រះយេស៊ូវមានការអន់ចិត្តចំពោះពួកគេ And so they decide to be silent and not ask Jesus any ដូ questions. ច្នេះហើយទៅពួកគេជ្រើសរើសនៅក្នុងការដែលរក្សាភាពស្ងៀមស្ងាត់ហើយអត់សួរសំណួរទាំងអស់នោះទៅកាន់ព្រះយេស៊ូវ Okay. Well, that brings us now to the second part of our passage, which is verse 33 to verse 37. ការទាំងអស់នេះបាននាំយើងរាល់គ្នាមកកាន់ផ្នែកទី2នៃបទគម្ពីរយើងល្ងាចនេះគឺនៅក្នុងខ33ដល់ខ37 Okay. Here we see another teaching of Jesus. ហើយនៅក្នុងខទាំងពីរនេះផងដែរយើងឃើញអំពីសេចក្តីបង្រៀនមួយទៀតរបស់ព្រះយេស៊ូវ But the setting, the context is a little bit different. ប៉ុន្តែកាលអាកាសក៏ដូចជាបរិបទនៅក្នុងសេចក្តីបង្រៀននេះដូចជាខុសប្លែកពីសេចក្តីបង្រៀនមុនបន្តិច In verse 33, Mark tells us a little bit about the setting. នៅក្នុងខ33យើងឃើញថាលោកម៉ាកុសគាត់បានប្រាប់យើងបន្តិចអំពីសេចក្តីលម្អិតតាក់ទងជាមួយនឹងពេលវេលាឬក៏ទីកន្លែងនៃសាច់រឿងនេះ Mark tells us Jesus and his disciples arrived in Capernaum. គឺថាលោកម៉ាកុសគាត់បានប្រាប់យើងរាល់គ្នាថាព្រះយេស៊ូវហើយនិងសាវករបស់ព្រះអង្គបានធ្វើដំណើរមកដល់កាពឺណាំ We saw earlier this was Jesus' first destination on his travels to Jerusalem. ហើយដូចដែលយើងបានឃើញពីមុនមកហើយអញ្ចឹងថានេះគឺជាគោលដៅទី1ដែលព្រះយេស៊ូវហើយនិងសាវករបស់ទ្រង់ត្រូវធ្វើដំណើរមក And Capernaum is one of the main centers for ministry that Jesus used in Galilee.
ហើយការប្រណិមនេះគឺជាទីកន្លែងមួយដ៏ចម្បងឬក៏ទីកន្លែងដែលជាកណ្ដាលមួយដែលព្រះយេស៊ូវទ្រង់បានប្រើនៅក្នុងពន្ធកិច្ចរបស់ព្រះអង្គ Now in verse 33, Mark also tells us that they were in a house. ហើយនៅក្នុងខ33នេះលោកម៉ាកុសគាត់បានប្រាប់យើងថាព្រះយេស៊ូវហើយនឹងសាវករបស់ទ្រង់បាននៅក្នុងផ្ទះ Right? He doesn't tell us whose house this is. គាត់លោកម៉ាកុសបានប្រាប់យើងថាតើព្រះយេស៊ូវហើយនឹងសាវកព្រះអង្គនៅក្នុងផ្ទះនរណានោះទេ But maybe this is Peter and Andrew's house. ប្រហែលជាអាចនឹងផ្ទះរបស់លោកពេត្រុសហើយនឹងអង់ត្រេ Because we know Peter and Andrew, they lived in Capernaum. ដោយសារតែយើងដឹងថាពេត្រុសហើយនឹងអង់ត្រេពួកគេរស់នៅក្នុងកាប៉ឺណឹម And we know that Jesus visited Peter and Andrew's house earlier in the Gospel of Mark. ហើយយើងដឹងថាព្រះយេស៊ូវបានទៅលេងផ្ទះរបស់ពេត្រុសហើយនឹងអង់ត្រេកាលពីកាន់ម៉ាកុសមុននេះបន្តិច And also remember that Jesus, he often teaches his disciples privately in a house. ហើយបងប្អូនទាំងអស់គ្នាចាំបានអត់ថាព្រះយេស៊ូវទ្រង់ជាទូទៅទ្រង់តែងតែបង្រៀនដល់សាវករបស់ទ្រង់ដោយសម្ងាត់ឬក៏ដោយឯកជនភាពនៅក្នុងផ្ទះ So he would teach publicly to the crowd. ហើយព្រះអង្គទ្រង់នឹងបង្រៀនទៅកាន់វងមនុស្សឬក៏បណ្ដាជនជាសាធារណៈ But when he wanted to focus on his disciples, he usually went somewhere private with them, like a house. ប៉ុន្តែនៅពេលដែលទ្រង់ចង់ផ្ដោតទៅចំពោះតែសាវករបស់ព្រះអង្គនោះគឺព្រះអង្គត្រូវតែទៅផ្ទះណាមួយ And that is what happens here in Mark chapter 9. ហើយនេះគឺជាអីដែលបានកើតឡើងនៅក្នុងម៉ាកុសចំពុក9នេះ And in verse 33 we see Jesus, he begins a conversation with his disciples. ហើយនៅក្នុងខ33យើងឃើញថាព្រះយេស៊ូវទ្រង់ចាប់ផ្ដើមធ្វើការសន្ទនាជាមួយនឹងសាវករបស់ព្រះយេស៊ូវ He asks a question. គឺព្រះអង្គចាប់ផ្ដើមដោយការសួរសំណួរទៅកាន់ពួកគេ And he says, "What was it that you disputed among yourselves on the road?" ព្រះអង្គសួរពួកគេថាតើរឿងអ្វីដែលអ្នករាល់គ្នាជជែកគ្នាតាមផ្លូវមកនោះ Now remember, when Jesus asks a question, usually it is not because he lacks knowledge. អញ្ចឹងចូលបងប្អូនទាំងអស់គ្នាចាំថានៅពេលដែលព្រះយេស៊ូវទ្រង់សួរសំណួរទៅកាន់នរណាម្នាក់គឺមិនមែនដោយសារតែទ្រង់ខ្វះនៅការយល់ដឹងអំពីការទាំងអស់នោះទេ Jesus probably knew the answer to this question. He probably knew what they were arguing about. ព្រះយេស៊ូវទ្រង់ប្រហែលទ្រង់ជ្រាបនៅគ្រប់ទាំងសំណួរដែលទ្រង់ជ្រាបនៅចម្លើយឬក៏ទ្រង់ជ្រាបនៅទាំងការជជែកគ្នារបស់ពួកសាវករបស់ទ្រង់រួចហើយ But he still asks this question. ប៉ុន្តែទ្រង់នៅតែសួរសំណួរនេះទៅកាន់ពួកគេ Because he wants them to respond and to confess what was happening. ដោយសារតែទ្រង់ចង់ឲ្យពួកគេឆ្លើយតបក៏ដូចជាសារភាពនៅអ្វីដែលបានកើតឡើង Jesus is giving them an opportunity to share about their conversation. គឺព្រះយេស៊ូវទ្រង់កំពុងតែផ្ដល់ឱកាសឲ្យពួកគេនៅក្នុងការដែលពួកគេបានចែករំលែកអំពីការដែលពួកគេបានជជែកគ្នា But what happens after Jesus asks this question? អញ្ចឹងមានរឿងអីកើតឡើងបន្ទាប់ពីព្រះយេស៊ូវទ្រង់បានសួរសំណួរមួយនេះ Mark tells us in verse 34. អញ្ចឹងនៅក្នុងខ34លោកម៉ាកុសបានប្រាប់យើង He says, "But they kept silent." តែគេនៅតែស្ងៀម Okay. They don't answer Jesus' question. ពួកគេអត់បានឆ្លើយចំពោះសំណួររបស់ព្រះយេស៊ូវនោះទេ Okay. And why do they remain silent? ហេតុអីបានជាពួកគេនៅតែស្ងៀមយ៉ាងដូចនេះ Okay. Mark tells us the answer in the second part of verse 34. ហើយនៅក្នុងផ្នែកទី2នៃខ34នេះគឺលោកម៉ាកុសគាត់បានប្រាប់ចម្លើយនេះដល់យើង Mark says, because on the road they had disputed among themselves who would be the greatest. លោកម៉ាកុសគាត់បានប្រាប់យើងថាពីព្រោះតាមផ្លូវគេបានជជែកគ្នាអំពីអ្នកណាដែលធំជាង So they argued about which one of the disciples was the best disciple, the greatest disciple. គឺពួកគេកំពុងតែជជែកគ្នាថានៅក្នុងចំណោមសាវកឬក៏ក្នុងចំណោមពួកគេនេះថាតើនរណាគឺជាអ្នកដែលល្អជាងគេឬក៏ជាអ្នកដែលធំជាងគេ But they didn't want Jesus to know about this argument. ប៉ុន្តែពួកគេអត់ចង់ឲ្យព្រះយេស៊ូវទ្រង់ដឹងអំពីការជជែកគ្នាមនុស្សនោះទេ Why? ហេតុអីទៅ
Probably because they feel embarrassed. ដោយសារប្រហែលជាពួកគេមានសេចក្តីអៀនខ្មាស់ចំពោះព្រះយេស៊ូវ Right? They feel guilty. ពួកគេមានអារម្មណ៍ថាមានកំហុស Jesus just taught them about his suffering and his death. គឺព្រះយេស៊ូវទៅតែបង្រៀនពួកគេអំពីការដែលទ្រង់ត្រូវរងទុក្ខហើយនឹងសគត់ And now they're arguing about who is the greatest. ហើយឥឡូវនេះពួកគេក៏បានជជែកគ្នាអំពីអ្នកណាដែលធំជាងគេក្នុងចំណោមពួកគេ And they knew that what they were doing was wrong. ហើយពួកគេដឹងថាអ្វីដែលពួកគេកំពុងតែធ្វើនៅទីនេះគឺជាអ្វីមួយដែលមិនត្រឹមត្រូវនោះទេ They knew it was not right. It was not appropriate for them to argue about who is the greatest. ហើយពួកគេដឹងថាវាមិនមែនជាពេលមួយដ៏សមស្របឬក៏ជាពេលមួយដែលត្រឹមត្រូវនៅក្នុងការដែលពួកគេជជែកគ្នាអំពីអ្នកណាដែលធំជាងគេនោះទេ And so when Jesus asked this question, they are too ashamed to answer. ដូច្នេះនៅពេលដែលព្រះយេស៊ូវទ្រង់សួរសំណួរនេះទៅកាន់ពួកគេធ្វើឲ្យពួកគេខ្មាស់នៅក្នុងការដែលឆ្លើយព្រះអង្គ They know they're guilty. ដោយសារតែពួកគេដឹងថាពួកគេមានកំហុស Okay. And what do guilty people do? ហើយជាទូទៅអ្នកដែលមានកំហុសឬក៏អ្នកដែលមានពិរុទ្ធអីហ្នឹងតើពួកគេតែងតែធ្វើអី They often remain silent. គឺតែងតែស្ងាត់ Right? This is what happens when my daughter Lucy, when she does something she shouldn't do. ចឹងនេះជារឿងដែលតែងតែកើតឡើងចំពោះ Lucy នៅពេលដែលគាត់ត្រូវតែធ្វើអីមួយដែលគាត់មិនត្រូវធ្វើ Right? Does she come tell me, "Hey daddy, I did something bad?" No. តើគាត់នឹងមកប្រាប់លោកគ្រូថាប៉ាខ្ញុំកូនបានធ្វើអីមួយខុសអត់ទេ Right? She is quiet. She doesn't say anything. គឺគាត់ស្ងាត់គាត់អត់និយាយអីទាំងអស់ពេលហ្នឹង Because she knows she's guilty. ដោយសារតែគាត់ដឹងថាគាត់កំពុងតែមានកំហុស Okay. Now, why do you think the disciples were arguing about who's the greatest? អញ្ចឹងហេតុតើបងប្អូនទាំងអស់គ្នាគិតថាហេតុអីបានជាពួកសាវកពួកគេកំពុងតែជជែកគ្នាអំពីអ្នកដែលធំជាងគេនៅទីនេះ Maybe some of them were upset with Peter, James, and John. ប្រហែលជាមានអ្នកខ្លះក្នុងចំណោមពួកគេទៅចិត្តចំពោះលោកពេត្រុសយ៉ាកុបហើយនិងយូហាន Okay, maybe they were offended because Jesus chose Peter, James, and John to go up on the mountain earlier, right? ហើយជាពួកគេអត់សប្បាយចិត្តពួកគេតូចចិត្តពួកគេអន់ចិត្តនៅពេលដែលព្រះយេស៊ូវទ្រង់បានហៅពេត្រុសយ៉ាកុបហើយនិងយូហានទៅឡើងទៅលើភ្នំជាមួយទ្រង់ And so that caused them to argue about who was the greatest. ហើយការទាំងអស់នេះហើយទៅធ្វើឲ្យពួកគេបានជជែកគ្នាអំពីអ្នកដែលធំជាងគេ Or maybe the disciples were wondering who will be our leader after Jesus dies. ហើយប្រហែលជាសាវករបស់ព្រះយេស៊ូវពួកគេកំពុងតែឆ្ងល់ថាបន្ទាប់ពីព្រះយេស៊ូវសគត់ទៅតើអ្នកណានឹងធ្វើជាអ្នកដឹកនាំនៅក្នុងចំណោមពួកគេនឹង Right? Who is the greatest? Who will lead us when Jesus isn't with us anymore? នៅពេលដែលព្រះយេស៊ូវទ្រង់អត់គង់នៅជាមួយនឹងយើងរាល់គ្នាទៀតតើនរណានឹងដឹកនាំតើនរណានឹងជាអ្នកដែលធំជាងគេ And maybe that is why they were arguing about this. នេះហើយគឺជាមូលហេតុដែលធ្វើឲ្យពួកគេជជែកគ្នាអំពីការទាំងអស់នេះ Okay. We don't know for sure, but what we do know is that they are silent when Jesus asks them. យើងអត់ដឹងច្បាស់អំពីការហេតុការណ៍ទាំងអស់នេះទេប៉ុន្តែអីដែលយើងដឹងនោះគឺនៅពេលដែលព្រះយេស៊ូវទ្រង់សួរទៅកាន់ពួកគេស្ងាត់ពួកគេអត់ឆ្លើយព្រះយេស៊ូវទៅទេ They're silent because they're embarrassed to tell Jesus the truth. ពួកគេស្ងៀមស្ងាត់ដោយសារតែពួកគេខ្មាស់នៅក្នុងការដែលប្រាប់ការពិតទៅកាន់ព្រះយេស៊ូវ And then we come to verses 35 to 37 where we see Jesus' teaching to his disciples. ហើយការទាំងអស់នេះនាំយើងឲ្យយើងបានឃើញនៅក្នុងខ35ដល់ខ37អំពីសេចក្តីបង្រៀនរបស់ព្រះយេស៊ូវទៅកាន់សាវករបស់ព្រះអង្គ According to verse 35, Jesus sat down in the house and then he called his 12 disciples to come to him. អញ្ចឹងនៅបើសិនជាយើងមើលនៅក្នុងខ35គឺព្រះយេស៊ូវទ្រង់បានគង់ចុះនៅក្នុងផ្ទះនោះហើយទ្រង់ក៏បានហៅសាវកទាំង12របស់ទ្រង់មក He has something very important that he wants to teach them. គឺទ្រង់មានការសំខាន់មួយដែលទ្រង់ចង់បង្រៀនដល់ពួកគេ And we can divide Jesus' teaching into 3 parts. ហើយយើងអាចបែងចែកសេចក្តីបង្រៀនរបស់ព្រះយេស៊ូវបានជា3ផ្នែក First, verse 35, we see Jesus teach his disciples the importance of humble service.
សេចក្តីបង្រៀនដែលផ្នែកទី1នោះគឺនៅក្នុងខ35ព្រះយេស៊ូវទ្រង់បង្រៀនដល់សាវករបស់ទ្រង់អំពីសារៈសំខាន់នៃការបម្រើដោយបន្ទាបខ្លួន Verse 35, Jesus says, "If anyone desires to be first, he shall be last of all and servant of all." នៅក្នុងខ35ព្រះយេស៊ូវទ្រង់មានបន្ទូលទៅពួកគេថាបើអ្នកណាចង់ធ្វើលេខ1នោះត្រូវទៅជាចុងបង្អស់វិញហើយត្រូវបម្រើគេទាំងអស់ដែរ So they have been arguing about who's the greatest. អញ្ចឹងពួកគេទៅតែមានការជជែកគ្នាអំពីអ្នកណាដែលធំជាងគេរួចហើយ And so Jesus says, if you want to be great, if you want to be the first, ហើយព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាបើសិនជាអ្នករាល់គ្នាចង់បានជាអ្នកលេខ1ឬក៏ជាអ្នកដែលធំជាងគេ then you need to humble yourself and serve other people. អ្នករាល់គ្នាត្រូវតែបន្ទាបខ្លួនចុះហើយបម្រើអ្នកដទៃ This is the path to true greatness. នេះគឺជាផ្លូវដែលនាំទៅរកអ្នកធំដ៏ពិតប្រាកដ Right? Instead of trying to rule over other people, ជាជាងការដែលគ្រប់គ្រងនៅលើអ្នកដទៃទៀត right? Instead of trying to have the highest status, ជាជាងការដែលចង់បានឋានៈដ៏ខ្ពង់ខ្ពស់ okay, seek to serve other people គឺ instead. ត្រូវតែបម្រើអ្នកដទៃ Right? Don't go to the front of the line, go to the end of the line. អញ្ចឹងកុំទៅជួរខាងមុខគេប៉ុន្តែត្រូវចូលនៅឯជួរខាងក្រោយបង្អស់វិញ Right? Don't think about your own needs first, think about the needs of other people first. អញ្ចឹងចូលយើងរាល់គ្នាគិតអំពីសេចក្តីត្រូវការរបស់អ្នកដទៃមុនសេចក្តីត្រូវការរបស់ខ្លួនឯង Do you understand what Jesus is saying? តើបងប្អូនទាំងអស់គ្នាយល់អំពីអ្វីដែលព្រះយេស៊ូវទ្រង់កំពុងតែមានព្រះបន្ទូលក្នុងទីនេះដែរទេ He is overturning the world's view and understanding of greatness. គឺព្រះអង្គទ្រង់កំពុងតែបង្វែរនៅទស្សនៈរបស់លោកីដែលតាក់ទងជាមួយនឹងការយល់អំពីភាពធំជាងគេ He's teaching a new understanding of greatness. គឺទ្រង់កំពុងតែបង្រៀនអំពីការយល់នៃភាពដ៏ធំជាងគេថ្មីមួយទៀត He's teaching about greatness in God's kingdom. គឺទ្រង់កំពុងតែបង្រៀនអំពីភាពដ៏ធំនៅឯនគររបស់ព្រះ And greatness in God's kingdom is very different from greatness in the world. ហើយភាពដែលធំជាងគេនៅក្នុងនគររបស់ព្រះជាម្ចាស់គឺខុសគ្នាដាច់អំពីភាពដ៏ធំជាងគេនៅក្នុងលោកីនេះ Okay, according to this world, what is greatness? អញ្ចឹងបើសិនជាយោងទៅតាមលោកីនេះឬក៏ទស្សនៈរបស់លោកីនេះវិញតើអ្វីទៅគឺជាអ្នកដែលធំជាងគេនៅក្នុងលោកីនេះ Okay, what do you think? តើបងប្អូនគិតមិនដែរអ្នកធំសម្រាប់លោកីនេះពួកគេគិតបែបម៉េចថាគួរតែធ្វើអ្នកបម្រើគេមែនអ្នកដែលធំ Right? Maybe lots of money. ចាអញ្ចឹងអ្នកធំនៅក្នុងលោកីនេះគឺជាអស់អ្នកដែលមានលុយច្រើន Right? Fame and ពួក popularity. គេមានកេរ្តិ៍ឈ្មោះមានភាពល្បីល្បាញ Okay. But Jesus says true greatness is when you take a low position. ប៉ុន្តែព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាភាពដ៏ធំឬក៏ភាពដែលមានពិតប្រាកដនោះគឺនៅពេលដែលយើងបានទទួលយកនៅឋានៈដែលតូចទាបបំផុត Okay, when you humbly serve other people. នៅពេលដែលយើងបម្រើអ្នកដទៃដោយបន្ទាបខ្លួន And then the second part of Jesus' teaching, verse 36, ហើយផ្នែកទី2នៃសេចក្តីបង្រៀនរបស់ព្រះយេស៊ូវគឺនៅក្នុងខ36 Jesus teaches his disciples through a picture or object lesson. គឺព្រះយេស៊ូវទ្រង់បានបង្រៀនទៅកាន់សាវករបស់ទ្រង់តាមរយៈរូបភាពឬក៏ជាមេរៀនដោយប្រើវត្ថុ Okay. In verse 36, Jesus, he takes a little child. នៅក្នុងខ36យើងឃើញថាព្រះយេស៊ូវទ្រង់បានយកកូនតូចមួយ And he puts the little child in the middle of all of the disciples. ហើយព្រះអង្គក៏បានដាក់កូនតូចនោះនៅកណ្ដាលជំនុំរបស់ពួកសាវក Okay, and according to Luke chapter 9, Jesus, he also makes the little child stand right beside him. ហើយបើសិនជាយោងទៅតាមព្រះគម្ពីរលូកាចំពោះ9ព្រះយេស៊ូវទ្រង់ក៏បានឲ្យក្មេងតូចម្នាក់នោះឈរនៅក្បែរទ្រង់ដែរ Now maybe this little child lived at the house they were at. We don't know. យើងដឹង
ថាក្មេងម្នាក់នេះមកពីណានោះទេយើងប្រហែលជាក្មេងម្នាក់នេះអាចរស់នៅក្នុងផ្ទះដែលព្រះយេស៊ូវទ្រង់កំពុងតែគង់នៅ If this was Peter and Andrew's house, maybe this child belonged to Peter or Andrew's family. បើសិនជាព្រះយេស៊ូវទ្រង់កំពុងតែគង់នៅផ្ទះរបស់លោកពេត្រុសហើយនិងលោកអនត្រេប្រហែលជាក្មេងម្នាក់នេះគឺជាកូនរបស់នរណាម្នាក់ដែលនៅក្នុងក្រុមគ្រួសាររបស់លោកពេត្រុសហើយនិងអនត្រេ Again, we're not sure. ជាថ្មីម្ដងទៀតយើងអត់ដឹងច្បាស់នោះទេ But what Jesus does, he takes the child into his arms. ប៉ុន្តែឯដែលយើងដឹងច្បាស់នោះគឺថាព្រះយេស៊ូវទ្រង់បានយកក្មេងតូចម្នាក់នោះឲ្យមកបី Right? So we can probably guess that the child was pretty small, pretty young, maybe 1 or 2 years old. យើងអាចទាយបានថាក្មេងតូចម្នាក់នេះប្រហែលជាគាត់នៅក្មេងហើយនៅតូចនៅឡើយប្រហែលជាខ្ទង់អាយុ1ខួបឬក៏2ខួប Because Jesus is holding the child in his arms. ដោយសារតែព្រះយេស៊ូវទ្រង់បានបីក្មេងតូចម្នាក់នេះ Now why is Jesus doing this? អញ្ចឹងហេតុអីបានជាព្រះយេស៊ូវទ្រង់ធ្វើបែបនេះ He's giving the disciples something they can see, a visual picture to help them understand. គឺព្រះយេស៊ូវទ្រង់កំពុងតែបានបង្រៀនទៅកាន់សាវករបស់ទ្រង់ឲ្យពួកគេបានឃើញនូវរូបភាពដ៏ពិតជាក់ស្ដែងមួយ Okay, this is an illustration to help them understand his teaching. នេះគឺជារូបភាពនៃការបញ្យល់មួយដែលជួយឲ្យសាវករបស់ព្រះយេស៊ូវពួកគេយល់អំពីសេចក្តីបង្រៀនរបស់ព្រះអង្គ And why does Jesus choose a child? ហេតុអីបានជាព្រះយេស៊ូវទ្រង់ជ្រើសរើសក្មេងតូចនេះទៅវិញ Well, remember Jesus, he's teaching his disciples about humility. ហើយបងប្អូនចាំអត់ថាព្រះយេស៊ូវទ្រង់កំពុងតែបង្រៀនសាវករបស់ទ្រង់អំពីការបន្ទាបខ្លួន Okay. And it's important to remember that during this time in this society, children had a very low status within ហើយ society. រឿងដែលសំខាន់ដែលយើងត្រូវដឹងនោះគឺថានៅក្នុងសម័យនោះឬក៏នៅក្នុងសង្គមមួយហ្នឹងគឺក្មេងគឺជាអ្នកដែលមានឋានៈតូចទាបជាងគេ I'm guessing I don't know about Cambodian society, but maybe similar, right? ខ្ញុំមកដឹងពីវប្បធម៌ឬក៏សង្គមនៅក្នុងប្រទេសខ្មែរនេះទេប្រហែលជាអាចនឹងមានលក្ខណៈស្តៀងគ្នាដែរ Right? Probably older people have higher status than children, right? ប្រហែលជាអ្នកដែលគាត់ធំជាងឬក៏ចាស់ជាងមានឋានៈខ្ពស់ជាងអ្នកដែលក្មេងឬក៏តូចជាង Okay, that's what it was like in this society in Jesus' time. ចាអញ្ចឹងនេះគឺជាអីដែលបានកាត់ឡើងនៅក្នុងសម័យព្រះយេស៊ូវ Children were on the lowest level of society. គឺក្មេងគឺជាម្នាក់ដែលស្ថិតនៅក្នុងឋានៈតូចទាបបំផុតនៅក្នុងមាត្រដ្ឋានសង្គម Okay. Just think about children for a moment. ចាអញ្ចឹងចូលយើងគិតអំពីក្មេងបន្តិច Right? Children are weak and helpless. គឺជាមនុស្សម្នាក់ដែលតន់ខ្សោយហើយពួកគេពុំអាចជួយខ្លួនឯងបាន Right? Children are completely dependent upon other people. ក្មេងគឺជាមនុស្សដែលតែងដែលពឹងផ្អែកឬក៏ពឹងអាងទៅលើអ្នកដទៃទៀតទាំងស្រុង Right? Harate cannot live on her own. She needs her mom and her dad, ដូច right? ហារតីជាដើមគាត់អត់អាចរស់នៅចិញ្ចឹមខ្លួនឯងបានទេគាត់នៅប៉ុណ្ណឹងគាត់ត្រូវការប៉ាម៉ាក់របស់គាត់ដើម្បីចិញ្ចឹមគាត់ Right? And little babies, they cannot do anything on their own. ហើយក៏ដូចជាក្មេងតូចផ្សេងទៀតពួកគេអាចធ្វើអីដោយខ្លួនឯងបាននោះទេ Right? Little babies, they can't eat on their own. They can't put clothes on their own. ក្មេងតូចពួកគេអត់អាចញ៉ាំម្ហូបអាហារញ៉ាំបាយដោយខ្លួនឯងឬក៏អាចស្លៀកសម្លៀកបំពាក់ដោយខ្លួនឯងបាននោះទេ Right? They can't talk. All they can do is cry. ពួកគេអត់អាចសូម្បីតែនិយាយអញ្ចឹងអីដែលពួកគេធ្វើបានគឺពួកគេចេះតែយំតែមួយឯង They always need other people to help them. គឺក្មេងតូចគាត់តែងតែត្រូវការអ្នកដទៃទៀតជួយគាត់ And children, they're also under the authority of other people. ហើយក្មេងគឺគាត់ស្ថិតនៅក្រោមអំណាចឬក៏ក្រោមការគ្រប់គ្រងរបស់មនុស្សធំ And so children are a perfect illustration for the disciples. អញ្ចឹងរូបភាពក្មេងនៅទីនេះគឺជារូបភាពនៃការបញ្យល់មួយដ៏ឥតខ្ចោះសម្រាប់សាវករបស់ព្រះយេស៊ូវ Because the disciples are thinking about greatness and power. ដោយសារតែសាវករបស់ព្រះយេស៊ូវពួកគេកំពុងតែគិតអំពីអំណាចហើយនិងភាពដែលធំជាងគេ Right? They're thinking about how important they are. ពួកគេកំពុងតែគិតអំពីថាតើពួកគេខ្លួនឯងនេះសំខាន់ខ្លាំងប៉ុណ្ណា And so Jesus brings a little child near to them. ដូច្នេះទៅព្រះយេស៊ូវទ្រង់បានយកក្មេងតូចនោះមកជិតទ្រង់
in order to remind the disciples they need to be more like little children. ដើម្បីរំលឹកដល់សាវករបស់ទ្រង់ថាពួកគេត្រូវតែធ្វើឲ្យដូចជាក្មេងតូចនេះកាន់តែខ្លាំងឡើង In fact, that's what we see in Matthew's account of this story in Matthew 18. ជាការពិតណាស់យើងអាចមើលឃើញការទាំងអស់នេះឬក៏រឿងនេះនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក Okay, someone please read Matthew 18 verses 2 and 3. សូមបងប្អូនណាម្នាក់បានអាននៅព្រះគម្ពីរម៉ាថាយជំពូក 18 ខ 2 ដល់ខ 3 So Jesus wants his disciples to imitate, to be like this child. ដូច្នេះព្រះយេស៊ូវទ្រង់ចង់ឲ្យសាវករបស់ទ្រង់យកគំរូតាមក្មេងតូចម្នាក់នេះឬក៏ធ្វើដូចជាក្មេងតូចម្នាក់នេះ What does that mean, to be like a little child? ចឹងតើការដែលយកការដែលដូចជាក្មេងតូចម្នាក់នេះមានន័យយ៉ាងដូចម្ដេច I think it has to do with status within society. ខ្ញុំគិតថាប្រហែលជាតាក់ទងជាមួយនឹងឋានៈនៅក្នុងសង្គម Okay. Children had the lowest status. ដោយសារតែក្មេងគាត់គឺជាម្នាក់ដែលមានឋានៈតូចទាបជាងគេនៅក្នុងសង្គម And so if the disciples need to become like little children, this means they need to take the lowest level, the lowest status within society. ចឹងមានន័យថាបើសិនជាសាវកនោះពួកគេចង់ធ្វើគឺពួកគេចង់ធ្វើដូចជាក្មេងតូចម្នាក់នោះគឺពួកគេត្រូវតែត្រូវតែមានឋានៈតូចជាងគេនៅក្នុងសង្គម Okay. They need to be last of all willing to serve other people and take care of ពួកគេ other ត្រូវតែ people. ធ្វើជាម្នាក់ដែលនៅចុងក្រោយបំផុតហើយនឹងស្ម័គ្រចិត្តនៅក្នុងការដែលបម្រើដល់អ្នកដទៃទៀត And then finally we have the third part of Jesus' teaching in verse 37. ហើយជាចុងក្រោយយើងឃើញអំពីសេចក្តីបង្រៀនចុងក្រោយរបស់ព្រះយេស៊ូវទៅកាន់សាវករបស់ទ្រង់នៅក្នុងខ 37 After Jesus is holding this child in his arms, he continues to teach them. បន្ទាប់ពីព្រះយេស៊ូវទ្រង់បានទទួលកូនតូចនោះមក3ហើយគឺទ្រង់នៅតែបន្តបង្រៀនដល់ពួកគេទៀត And in verse 37 he says, "Whoever receives one of these little children in my name receives me, and whoever receives me receives not me, but him who sent me." ហើយនៅក្នុងខ 37 ព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាអ្នកណាដែលទទួលកូនតូចមួយដូចជាកូនតូចនេះដោយនៅឈ្មោះខ្ញុំនោះក៏ឈ្មោះថាទទួលខ្ញុំហើយអ្នកណាដែលទទួលខ្ញុំនោះមិនមែនទទួលខ្ញុំទេគឺឈ្មោះថាទទួលព្រះដែលបានចាត់ឲ្យខ្ញុំមកវិញ In this verse, Jesus is teaching the principle of receiving the lowly. អញ្ចឹងនៅក្នុងខនេះគឺព្រះយេស៊ូវទ្រង់កំពុងតែបង្រៀនអំពីគោលការណ៍នៃការទទួលយកភាពតូចទាប Okay. Again, remember, children are low status within society. អញ្ចឹងក្មេងៗគឺគាត់គឺជាម្នាក់ដែលមានឋានៈទាបជាងគេនៅក្នុងសង្គម They're not very important. ដោយសារតែពួកគាត់មិនសំខាន់ទេនៅក្នុងសង្គម They're completely dependent upon other people. ពួកគាត់គឺជាម្នាក់ដែលតែងតែពឹងផ្អែកទៅលើអ្នកដទៃទាំងស្រុង But Jesus says, if you welcome a child like this, then you receive me. ហើយព្រះយេស៊ូវទ្រង់បានប្រាប់ពួកគេថាបើសិនជាអ្នករាល់គ្នាទទួលកូនតូចម្នាក់នេះនោះអ្នករាល់គ្នាដូចជាទទួលខ្ញុំដែរ And when you receive Jesus, you also receive the one who sent Jesus, the Father. ហើយនៅពេលដែលយើងទទួលព្រះយេស៊ូវគឺយើងក៏បានទទួលព្រះដែលបានចាត់ព្រះយេស៊ូវឲ្យមកដែរ Now, I don't think Jesus is only thinking about actual little children in this verse. ហើយនៅក្នុងខនេះខ្ញុំគិតថាព្រះយេស៊ូវទ្រង់មិនសំដៅទៅលើក្មេងនោះទេវាថានៃដូចនៅទីនេះមិនមែនប្រៀបទៅនឹងក្មេងនោះទេ Jesus is talking about anyone who is like a child. គឺព្រះយេស៊ូវកំពុងតែនិយាយអំពីនរណាម្នាក់ដែលប្រៀបដូចជាក្មេងតូច In other words, anyone who is low within society and not very important. ឬក៏
ởក្នុងនៃផ្សេងទៀតអ្នកណាដែលស្ថិតនៅក្នុងដែលមានឋានៈតូចទាបនៅក្នុងសង្គមឬក៏អ្នកដែលអត់សំខាន់ Okay. And instead of thinking about yourself, ហើយជាជាងការដែលយើងគិតអំពីខ្លួនឯង right, and your own fame and popularity, ក៏ដូចជាកេរ្តិ៍ឈ្មោះហើយនឹងភាពល្បីល្បាញរបស់ខ្លួនឯង and how you can climb to the highest status in society, ហើយនឹងរបៀបដែលយើងឡើងទៅដល់ឋានៈដ៏ខ្ពស់បំផុតនៅក្នុងសង្គម instead of that, you need to think about and welcome the lowly and the needy. ហើយជាជាងការគិតអំពីការទាំងអស់នោះគឺយើងត្រូវតែគិតអំពីការដែលយើងទទួលរាក់ទាក់នៅអស់អ្នកដែលមានឋានៈតូចទាបជាងយើង Okay. Think about the poor and the widow and the slave. គឺយើងត្រូវតែគិតអំពីអ្នកដែលគាត់ក្រីក្រក៏ដូចជាហើយគិតអំពីស្ត្រីមេម៉ាយហើយនិងអ្នកដែលជាទាសករឬក៏អ្នកដែលខ្ញុំបម្រើគេ You can probably think in Cambodian society, who are the people that are the lowest status? ហើយប្រហែលជាយើងអាចគិតថានៅក្នុងសង្គមខ្មែរយើងតើនរណាគេគឺជាអ្នកដែលមានឋានៈទាបជាងគេបំផុត Okay. I don't know the answer. ខ្ញុំអត់ដឹងចម្លើយទេ Okay. But these are the type of people that you need to be willing to welcome and receive. ប៉ុន្តែទាំងអស់នេះហើយគឺជាប្រភេទមនុស្សដែលបងប្អូនទាំងអស់គ្នាត្រូវតែស្ម័គ្រចិត្តនៅក្នុងការដែលទទួលយកពួកគេ And when you welcome people like this, you are doing the will of God. ហើយនៅពេលដែលបងប្អូនទាំងអស់គ្នាទទួលយកក៏ដូចជាស្ម័គ្រចិត្តនៅក្នុងការស្វាគមន៍ទៅដល់មនុស្សបែបនេះគឺបងប្អូនទាំងអស់គ្នាកំពុងតែធ្វើតាមបំណងព្រះハរតីរបស់ព្រះជាម្ចាស់ហើយ And you are receiving Jesus Christ. ហើយបងប្អូនទាំងអស់គ្នាក៏កំពុងតែទទួលយកព្រះយេស៊ូវដែរ And there's nothing better than that. ហើយគ្មានការអីដែលប្រសើរជាងនេះនោះទេ And so that is how Jesus' teaching to his disciples ends in verse 37. នេះគឺរបៀបដែលព្រះយេស៊ូវទ្រង់បានបង្រៀនទៅកាន់សាវករបស់ទ្រង់ដែលបញ្ចប់នៅក្នុងខ37 And next week we're going to see a few more of Jesus' teachings on some different topics. ហើយសប្តាហ៍ក្រោយយើងនឹងក្រោយទៀតយើងនឹងមើលអំពីសេចក្តីបង្រៀនរបស់ព្រះយេស៊ូវទាក់ទងជាមួយនឹងប្រធានបទខុសៗគ្នា Let's finish with a few អញ្ចឹង applications. ឥឡូវនេះយើងនឹងបញ្ចប់ជាមួយគ្នាទៅដោយការអនុវត្តខ្លះៗ The first application is this. ការអនុវត្តទី1ឬការអនុវត្តដំបូងបំផុតនោះគឺ This passage reminds us true wisdom and understanding only come from God, not ourselves. បទគម្ពីរនេះបង្រៀនយើងក៏ដូចជារំលឹកដល់យើងរាល់គ្នាថាប្រាជ្ញាក៏ដូចជាការយល់ដឹងដ៏ពិតប្រាកដនោះគឺមានប្រភពមកពីព្រះជាម្ចាស់តែមួយអង្គប៉ុណ្ណោះមិនមែនមកពីខ្លួនយើងនោះទេ Okay, so in this passage we saw the disciples and they were not able to understand what Jesus was teaching នៅ them. ក្នុងបទគម្ពីរនេះយើងឃើញជាថ្មីម្ដងទៀតហើយថាសាវករបស់ព្រះយេស៊ូវពួកគេអត់យល់អំពីសេចក្តីបង្រៀនរបស់ព្រះយេស៊ូវនោះទេ So verse 31, Jesus taught them about his death and resurrection. នៅក្នុងខ31ព្រះយេស៊ូវបង្រៀនពួកគេអំពីការសគត់ហើយនិងការរស់ឡើងវិញរបស់ទ្រង់ But according to verse 32, they didn't understand. ប៉ុន្តែបើសិនជាយើងមើលនៅក្នុងខ32យើងឃើញថាពួកគេអត់យល់នោះទេ Right? They were confused about what Jesus was teaching them. ពួកគេអត់យល់ឬក៏ពួកគេកំពុងតែមានការផន់ច្រឡំឬក៏ច្បុកច្បល់ចំពោះសេចក្តីបង្រៀនរបស់ព្រះយេស៊ូវ Why were they unable to understand? ហេតុអីបានជាពួកគេអត់អាចយល់អំពីសេចក្តីបង្រៀនរបស់ព្រះយេស៊ូវ Okay. I want you to turn to Luke chapter 9 with me. ខ្ញុំចង់បងប្អូនទាំងអស់គ្នាបើកទៅកាន់ព្រះគម្ពីរលូកាជំពូក9 Verses 44 and 45. ខ44ដល់ខ45 And someone please read those verses. ហើយបើសិនជាបងប្អូនណាបានឃើញហើយសូមបងប្អូនបានអានព្រះគម្ពីរលូកាជំពូក9ខ44ដល់ខ45 គ
Okay. So notice what Luke says in verse 45. អញ្ចឹងចូលយើងរកគ្នាបានសម្គាល់មើលថាតើនៅក្នុងខ45នេះលោកលូកាក៏បាននិយាយអី He says this saying it was concealed from them. គាត់បាននិយាយថាអើយការទាំងអស់នេះជាសេចក្តីលាក់កំបាំងដល់ពួកគេ Okay. Who concealed the meaning of this saying from them? អញ្ចឹងតើអ្នកណាគឺជាអ្នកដែលលាក់កំបាំងសេចក្តីទាំងអស់នេះចំពោះពួកគេ It was God. គឺព្រះជាម្ចាស់ Okay. God concealed the meaning of this from them. គឺព្រះជាម្ចាស់ទ្រង់បានលាក់កំបាំងអំពីសេចក្តីទាំងអស់នេះចំពោះពួកគេ Okay, just like earlier, remember we learned about the parables. អញ្ចឹងដោយបងប្អូនចាំអត់ថាកាលពីមុនដែលយើងរៀនអំពីរឿងប្រៀបប្រដូច And God concealed the meaning of the parables from the crowds of the people. ហើយព្រះជាម្ចាស់ទ្រង់បានលាក់កំបាំងអំពីរឿងប្រៀបប្រដូចទៅកាន់បណ្ដាជនឬក៏វងមនុស្ស The people heard the parables, but they didn't understand them. នោះបណ្ដាជនពួកគេបានឮនៅរឿងប្រៀបប្រដូចទាំងអស់នោះប៉ុន្តែពួកគេអត់យល់ទេ Okay, and that is what happens here in Mark chapter 9. ហើយនេះក៏ជាអ្វីមួយដែលបានកើតឡើងនៅក្នុងម៉ាកុសចំពុក9នេះដែរ The disciples hear Jesus is teaching, but they don't understand. សូវពួកគេបានឮសេចក្តីបង្រៀនរបស់ព្រះយេស៊ូវប៉ុន្តែពួកគេអត់យល់ទេ Because God has concealed the meaning from them. ដោយសារតែព្រះជាម្ចាស់ទ្រង់បានលាក់បាំងអត្ថន័យនៃសេចក្តីទាំងអស់នេះចំពោះពួកគេ Okay, but now turn with me to Luke chapter 24. ហើយប៉ុន្តែឥឡូវនេះសូមឲ្យបងប្អូនទាំងអស់គ្នាបានបើកទៅកាន់ព្រះគម្ពីរលូកាចំពុក24 verses 45 to 47. ខ45ដល់ខ47 This is after Jesus' resurrection, when Jesus is walking on the road to Emmaus with his disciples. អញ្ចឹងនេះគឺជារឿងមួយដែលបានកើតឡើងបន្ទាប់ពីព្រះយេស៊ូវទ្រង់មានព្រះជន្មរស់ឡើងវិញគឺនៅពេលដែលព្រះយេស៊ូវទ្រង់កំពុងតែធ្វើដំណើរនៅតាមផ្លូវទៅទីក្រុងទៅអេម៉ាស់ជាមួយនឹងសាវករបស់ព្រះអង្គ Okay, and someone read verses 45 to 47. ចាសូមមានបងប្អូនណាម្នាក់បានអាននៅក្នុងខ45ដល់ខ47 Okay, so notice what it says in verse 45. ចឹងចូលឲ្យយើងសង្កល់មើលថាតើនៅក្នុងខ45បានចែងមកយ៉ាងដូចម្ដេច It says Jesus opened their minds to understand the scriptures. គឺថាព្រះយេស៊ូវទ្រង់បើកបំភ្លឺគំនិតស្មារតីគេឲ្យបានយល់នៅក្នុងបទគម្ពីរ And then he told them about his death and resurrection. ហើយបន្តមកទៀតគឺព្រះអង្គបានប្រាប់ពួកគេអំពីការសគត់ហើយនឹងការរស់ឡើងវិញរបស់ទ្រង់ And then they were able to understand. ហើយបន្តមកគឺពួកគេអាចយល់ហើយ Okay, so we see here true understanding, it comes only from God. នៅទីនេះយើងឃើញថាការយល់ដ៏ពិតប្រាកដឬក៏ប្រាជ្ញាដ៏ពិតប្រាកដគឺមកពីព្រះជាម្ចាស់ So we cannot understand the meaning of the cross or the resurrection យើងអត់យល់អំពីអត្ថន័យនៃឈើឆ្កាងឬក៏អត្ថន័យនៃការរស់ពីសគត់ឡើងវិញនោះទេ apart from the help of God.
បើសិនជាគ្មានការជួយមកពីព្រះជាម្ចាស់ Okay. We need God to open up our hearts and our minds. គឺយើងត្រូវការព្រះជាម្ចាស់ក្នុងការដែលទ្រង់បានបើកចិត្តគំនិតរបស់យើងរាល់គ្នា Okay. Or we will never understand the Bible. បើមិនដូច្នេះនោះទេនោះយើងនឹងគ្មានថ្ងៃយល់ព្រះគម្ពីរនោះទេ Okay. We will never understand what Jesus has done for us. ហើយយើងក៏គ្មានថ្ងៃយល់នៅអ្វីដែលព្រះយេស៊ូវទ្រង់បានធ្វើសម្រាប់យើងដែរ And this is why there are many people who reject the Bible and reject what Jesus has done. ចឹងនេះហើយទៅធ្វើឲ្យមានមនុស្សជាច្រើនពួកគេបានបដិសេធព្រះគម្ពីរក៏ដូចជាបដិសេធអ្វីដែលព្រះយេស៊ូវទ្រង់បានធ្វើ Because their hearts and their minds have not been opened by God. ដោយសារតែចិត្តហើយនឹងគំនិតរបស់ពួកគេមិនត្រូវបានព្រះជាម្ចាស់ទ្រង់បើកនោះទេ Okay, and so we need to pray that God would open up our hearts and minds to understand. ដូច្នេះយើងត្រូវតែអធិដ្ឋានសូមឲ្យព្រះជាម្ចាស់ទ្រង់បានបើកចិត្តគំនិតរបស់យើងរាល់គ្នាឲ្យយល់ Or we will be like the disciples in Mark chapter 9. បើមិនដូច្នោះទេនោះយើងនឹងដូចជាពួកសាវកនៅក្នុងព្រះគម្ពីរម៉ាកុសចំពុក9នេះអញ្ចឹង Okay. Pray that God would give you understanding and wisdom to understand the scriptures. អញ្ចឹងយើងអធិដ្ឋានសូមការយល់មកពីព្រះជាម្ចាស់ឲ្យព្រះអង្គទ្រង់បានជួយឲ្យយើងយល់នៅគ្រប់ទាំងបទគម្ពីរនៅក្នុងព្រះគម្ពីរ Number 2. ចំណុចទី Okay. This passage warns us about the temptation of pride and human ambition. 2បទគម្ពីរនេះរំលឹកយើងរាល់គ្នាក៏ដូចជាព្រមានដល់យើងរាល់គ្នាអំពីសេចក្តីលបួងនៃអំនួតហើយក៏ដូចជាមហិច្ឆតារបស់មនុស្ស In this passage we learn the disciples did something very foolish. តាមរយៈបទគម្ពីរនេះផងដែរយើងបានរៀនជាមួយគ្នាថាពួកសាវកពួកគេបានធ្វើការដល់ឆោតល្ងង់ They were arguing about who was the greatest. ពួកគេបានធ្វើការជជែកវែកញែកអំពីអ្នកដែលធំជាងគេ Now I want you to remember who the disciples were. អញ្ចឹងខ្ញុំចាស់បងប្អូនរាល់គ្នាចាំពីអត្តសញ្ញាណរបស់សាវកឬក៏ថាតើសាវកនោះជាទាំងអស់នេះជានរណា Does anyone remember what was the profession, the job of some of the disciples? តើមានបងប្អូនណាដឹងអត់ថាតើសាវករបស់ព្រះយេស៊ូវពួកគេមានការងារជាអីគេពួកគេធ្វើអី They were like fishermen, right? ពួកគេគឺជាអ្នកនេសាទត្រី Right? Matthew was a tax collector. ហើយចំណែកឯលោកម៉ាថាយវិញគឺជាអ្នកទារពន្ធ Right? None of them were special or famous men. គ្មាននរណាម្នាក់ក្នុងចំណោមពួកគេជាអ្នកដែលពិសេសឬក៏ជាអ្នកដែលល្បីល្បាញនោះទេ None of them had lots of accomplishments. គ្មាននរណានៅក្នុងចំណោមពួកគេបានសម្រេចបាននៅសមិទ្ធផលដ៏អស្ចារ្យអីនោះទេ They didn't have high positions within ហើយ society. ពួកគេក៏អត់មានតំណែងខ្ពស់នៅក្នុងសង្គមដែរ Okay. And although they didn't have a high status in society, ហើយបើទោះបីជាពួកគេអត់មានឋានៈខ្ពស់នៅក្នុងសង្គមក៏ដោយ they wanted to have a high place in society. ពួកគេមានបំណងចិត្តនៅក្នុងការដែលចង់បានឋានៈដ៏ខ្ពស់នៅក្នុងសង្គម They had an ambition to be great and important. ពួកគេមានមហិច្ឆតានៅក្នុងការដែលធ្វើជាអ្នកដែលសំខាន់និងជាអ្នកដែលធំជាងគេ They wanted to promote themselves. គឺពួកគេចង់លើកកម្ពស់ខ្លួនឯង Okay. And that caused them to fight and argue with one another about who was the greatest. ការទាំងអស់នេះហើយទៅធ្វើឲ្យពួកគេកើតមានចំនួនឆ្លោះគ្នាក៏ដូចជាជជែកវែកញែកគ្នា So the disciples, these were men who fell to the temptation of pride. ហើយអញ្ចឹងសាវកទាំងអស់នេះគឺជាអស់អ្នកដែលស្ថិតដែលធ្លាក់ចូលទៅក្នុងសេចក្តីលបួងនៃអំនួត And I want to remind you, this temptation is still very common ហើ today. យខ្ញុំក៏ចង់រំលឹកដល់បងប្អូនរាល់គ្នាផងដែរថាសេចក្តីលបួងនេះក៏នៅតែមានកើតឡើងជារឿយៗនៅក្នុងនៅសប្តាហ៍ថ្ងៃនេះដែរ Pride is a sin that is everywhere. ភាពមានអំនួតគឺជាអំពើបាបដែលយើងឃើញមាននៅគ្រប់ទីកន្លែងទាំងអស់ Most human beings, most of you will experience temptations towards pride. អញ្ចឹងមនុស្សភាគច្រើនឬក៏បងប្អូនរាល់គ្នាជាដើមក៏ធ្លាប់ជួបនៅក្នុងសេចក្តីលបួងនេះឬក៏ធ្លាក់ចូលទៅក្នុងសេចក្តីលបួងនៃអំនួតនេះដែរ Right? We think we are righteous and holy and we're better than other people. យើងតែងតែគិតថាយើងគឺជាមនុស្សម្នាក់ដែលប្រសើរជាងជាមនុស្សម្នាក់ដែលបរិសុទ្ធជាមនុស្សម្នាក់ដែលសុចរិតជាងអ្នកដទៃទៀត And we want to become great and important within society. ហើយយើងក៏ចង់ត្រឡប់គឺជាមនុស្សម្នាក់ដែលធំជាងគេជាមនុស្សម្នាក់ដែលអស្ចារ្យជាងគេនៅក្នុងសង្គមដែរ In America,
People, they are chasing the American dream, we call it. នៅក្នុងប្រទេសអាមេរិកគឺថាមនុស្សពួកគេកំពុងតែធ្វើការប្រដេញតាមសុបិនក្តីសុបិនរបស់ពួកគេ Right? Have you heard of that before? បងប្អូនទាំងអស់គ្នាដែលឮអំពីក្តីការទាំងអស់នេះអត់ Right? Americans, they want to become rich and wealthy and famous. គឺជនជាតិអាមេរិកពួកគេចង់ខ្លាយទៅជាអ្នកដែលមានជាម្នាក់ដែលល្បីល្បាញ And it's very easy for us to fall into the temptation of pride and human ambition. ហើយវាគឺជាសេចក្តីលបួងមួយដែលងាយស្រួលនៅក្នុងការដែលលបួងយើងឲ្យធ្លាក់ចូលទៅក្នុងសេចក្តីលបួងនៃអំនួតក៏ដូចជាសេចក្តីលបួងនៃមហិច្ឆតារបស់មនុស្សជាខ្លាំង Okay, even here in Cambodia. ទោះបីជានៅក្នុងប្រទេសកម្ពុជាក្តី Okay. And so we need to always watch carefully for the sin of pride within our hearts. ដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នចំពោះអំពើបាបនៃអំនួតដែលមាននៅក្នុងដួងចិត្តរបស់យើងរាល់គ្នា And we need to ask that God would help us to put pride to death and to grow in humility. ហើយយើងត្រូវតែសូមព្រះជាម្ចាស់ឲ្យជួយសម្លាប់អំនួតរបស់យើងចោលក៏ដូចជាឲ្យយើងមានការលូតលាស់ខាងឯការបន្ទាបខ្លួន Okay. And then number 3, last ចំណុច application. ទី3ដែលជាការអនុវត្តចុងក្រោយ This passage teaches us the true path to greatness is through humble service. បទគម្ពីរនេះបង្រៀនយើងថាផ្លូវដ៏ពិតប្រាកដទៅកាន់ភាពធំដ៏ពិតប្រាកដគឺតាមរយៈការបម្រើដោយបន្ទាបខ្លួន Right. This is what Jesus teaches us in verses 35 to 37. នេះគឺជាអ្វីដែលព្រះយេស៊ូវទ្រង់បានបង្រៀនយើងនៅក្នុងខ35ដល់ខ37 Right. When the world thinks about greatness, they think about money and fame and power. នៅពេលដែលលោកីគេគិតអំពីភាពដែលធំឬក៏ភាពដែលមាននៅក្នុងលោកីនេះគឺពួកគេគិតអំពីលុយក៏ដូចជាអំណាចហើយនិងភាពល្បីល្បាញ But Jesus says that if you want to be great, you must take the position of a lowly servant. ប៉ុន្តែព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាបើសិនជាយើងចង់ក្លាយទៅជាអ្នកដែលធំជាងគេយើងត្រូវតែមានឋានៈតូចជាងគេវិញ And you must receive those who are the lowest within society. ហើយយើងត្រូវតែទទួលយកអស់អ្នកដែលមានឋានៈតូចទាបជាងគេនៅក្នុងសង្គមដែរ You need to think about the needs of other people and how to care for the lowly. ហើយយើងត្រូវតែគិតអំពីសេចក្តីត្រូវការឬក៏តម្រូវការរបស់អ្នកដទៃទៀតក៏ដូចជារបៀបដែលយើងអាចមើលថែដល់អ្នកដែលតូចទាបជាងយើង Listen to the Apostle Paul in Philippians chapter 2. អញ្ចឹងចូលយើងទាំងអស់គ្នាបានស្ដាប់លោកសាវកប៉ូលនៅក្នុងព្រះគម្ពីរភីលីបចំពុក 2 Okay. I preached on this last Sunday. កាលពីថ្ងៃអាទិត្យលោកគ្រូបានបង្រៀនមេរៀននេះទៅកាន់ក្រុមជំនុំដែរបានអធិប្បាយមេរៀននេះ And I told the people at KCC to memorize these verses. ហើយលោកគ្រូក៏បានប្រាប់បងប្អូន KCC ឲ្យទៅទិញខ2នេះឲ្យចាំដែរ Okay. ហើយจะចាំអស់ហើយមើលទៅ So Philippians 2 verses 3 and 4. Do nothing from selfish ambition or conceit, but in humility count others more significant than yourselves. Let each of you look not only to his own interests, but also to the interests of others. ព្រះគម្ពីរភីលីបចំពុក 2 ខ 3 ដល់ខ 4 កុំឲ្យធ្វើអ្វីដែលតោះតែងគ្នាឬដោយសេចក្តីអំនួតឥតប្រយោជន៍ឡើយតែឲ្យចូលរាប់អានគេឲ្យលើសជាងខ្លួនដោយចិត្តសុភាពវិញកុំឲ្យគ្រប់គ្នាស្វែងរកតែប្រយោជន៍ផ្ទាល់ខ្លួនឡើយត្រូវស្វែងរកចំពោះអ្នកដទៃផង This is what true greatness looks like. នេះគឺជាលក្ខណៈសម្បត្តិរបស់អ្នកដ៏ធំពិតប្រាកដ And as Christians, it's our responsibility to look for ways to humbly serve God. ហើយដែលក្នុងនាមយើងរាល់គ្នាជាគ្រីស្ទបរិស័ទនេះគឺជាទំនួលខុសត្រូវរបស់យើងរាល់គ្នានៅក្នុងការដែលយើងរាល់គ្នាស្វែងរកឬក៏មើលអំពីរបៀបនៃការបម្រើដោយចិត្តសុភាពឬក៏បម្រើដោយចិត្តទន់ទាប To humbly serve our neighbors. គឺនៅពេលដែលយើងចង់បម្រើព្រះជាម្ចាស់ដោយចិត្តទន់ទាបនោះមានន័យថាយើងត្រូវតែបម្រើអ្នកដទៃឬក៏អ្នកជិតខាងរបស់យើងដោយចិត្តទាបដែរទាបខ្លួនដែរ And to serve in the church. ហើយក៏ដូចជាទៅតែបម្រើនៅក្នុងព្រះវិហារដែរ Sometimes this means that we have to do things that aren't very exciting or glorious. ហើយការទាំងអស់នេះមានន័យថាយើងនឹងធ្វើអីដែលមិនមែនជារឿងដែលគួរឲ្យរំភើបឬក៏រឿងដែលគួរឲ្យអស្ចារ្យអីនោះទេ
Maybe you want to be in the worship band up front and everybody is looking at you. ប្រហែលជាយើងចង់ខ្លាយទៅជាអ្នកដែលនៅក្នុងក្រុមភ្លេងនៅខាងមុខគេនៅលើឆាកដើម្បីឲ្យគ្រប់គ្នាមើលមកយើងទាំងអស់គ្នាមើលមកយើង But sometimes we need to serve where people can't see us. ប៉ុន្តែពេលខ្លះយើងត្រូវតែបម្រើនៅក្នុងកន្លែងមួយដែលអត់មាននរណាម្នាក់អាចមើលឃើញយើង Like washing the dishes and stacking the chairs. ដូចជាការលាងចានរៀបចំកៅអីអីជាដើម Sweeping the floor, making food for someone who doesn't have food. ឬក៏ការបោសពហិបោសដីបោសអត់អីហ្នឹងឬក៏ធ្វើម្ហូបដល់សម្រាប់អ្នកណាដែលគាត់អត់មានអីញ៉ាំ Taking care of someone who is sick. ឬក៏ការមើលថែដល់អស់អ្នកដែលគាត់ឈឺ Okay? You're not going to become famous by stacking chairs. យើងនឹងអត់ខ្លាយជាអ្នកដែលល្បីដោយយើងគ្រាន់តែរៀបកៅអីនេះទេ Right? You're not going to become popular by washing dishes. ហើយយើងក៏មិនមែនខ្លាយទៅជាអ្នកដែលល្បីដោយគ្រាន់តែលាងចាននោះដែរ But I want to remind you, Jesus sees everything that you do. ប៉ុន្តែខ្ញុំចង់រំលឹកដល់បងប្អូនរាល់គ្នាថាព្រះយេស៊ូវទ្រង់ទតមើលឃើញគ្រប់ការទាំងអស់ដែលយើងធ្វើ Right? Even these little ways that we serve, Jesus sees all of it. ទោះបីជាការដែលយើងបម្រើនោះក្នុងរបៀបដ៏តូចទាបបំផុតប៉ុន្តែព្រះយេស៊ូវទ្រង់ទតឃើញការទាំងអស់នោះ And Jesus says, this is the path to true greatness by humbly serving others. ហើយព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថានេះគឺជាផ្លូវទៅរកភាពធំដ៏ពិតប្រាកដគឺតាមរយៈការបម្រើដោយបន្ទាបខ្លួន And so let us think about our own lives. អញ្ចឹងចូលឲ្យយើងរាល់គ្នាបានគិតពិចារណាអំពីជីវិតរបស់យើងរាល់គ្នាវិញ And let us use our lives not to become rich and famous and popular. ហើយឲ្យយើងប្រើជីវិតរបស់យើងមិនមែនប្រើដោយជីវិតរបស់យើងនៅទៅរកភាពដែលមានបានភាពល្បីល្បាញនោះទេ But let us use our lives to serve God ប៉ុន្តែសូមឲ្យយើងបានប្រើជីវិតរបស់យើងដើម្បីនឹងបម្រើទៅកាន់ព្រះវិញ and take care of the lowly within society. ហើយក៏ដូចជាមើលថែអស់អ្នកដែលមានឋានៈតូចទាបនៅក្នុងសង្គម Any questions about our lesson today? បងប្អូនមានសំណួរអីអត់សម្រាប់មេរៀនយើងថ្ងៃនេះ Okay, just a reminder, like I said earlier, next week the team from Exilic from America will be here. ចាអញ្ចឹងជាការរំលឹកម្ដងទៀតដល់បងប្អូនសប្តាហ៍ក្រោយយើងនឹងមានក្រុមដែលគាត់មកពីអាមេរិកគឺក្រុម Exilic គាត់នឹងបង្រៀនថ្នាក់យើង And I forgot to mention, but we will be eating a meal with them after the study next week. ហើយបន្ទាប់ពីយើងរៀនជាមួយពួកគេហើយគឺយើងនឹងញ៉ាំម្ហូបអាហារឬក៏ប្រកបម្ហូបអាហារជាមួយគ្នា So I will send a message to the group, and if you are coming, please vote that you are coming so that we can have enough food for អញ្ចឹង everybody. លោកគ្រូនឹងផ្ញើសារទៅកាន់ក្រុមរបស់យើងម្ដងទៀតបើសិនជាលោកគ្រូនឹងឲ្យបង្កើតpollមួយសម្រាប់បងប្អូនទាំងអស់គ្នាបោះឆ្នោតបើសិនជាបងប្អូនទាំងអស់គ្នាបានមកចូលរួមសូមបងប្អូនទាំងអស់គ្នាបានបោះឆ្នោតទាំងអស់គ្នាដើម្បីឲ្យយើងអាចដឹងពីចំនួនម្ហូបសម្រាប់បងប្អូនទាំងអស់គ្នាញ៉ាំ Can someone pray for us to close? មានបងប្អូនណាស្ម័គ្រចិត្តអធិដ្ឋានបញ្ចប់ថ្នាក់រៀនយើងនេះអត់ Okay.